ចាថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលនឹងបង្ហាញជូនអំពីការគណនាអំពីទំហំចម្ងាយនៅក្នុងប្រព័ន្ធព្រះអាទិត្យណាអញ្ចឹងចម្ងាយនឹងទំហំនឹងគឺមានតាំងពីទំហំនៃភពទាំងអស់ហើយនឹងចម្ងាយនឹងទំហំរបស់ព្រះអាទិត្យផងដែរគោលបំណងដែលយើងយកប្រធានបទនេះមកបង្ហាញជូននៅថ្ងៃនេះគឺដើម្បីបង្ហាញអំពីរបៀបគណនាអំពីទំហំនៃភពឬក៏ចម្ងាយនៃភពនឹងទំហំនឹងចម្ងាយរបស់ព្រះអាទិត្យដើម្បីធ្វើវាបាននៅក្នុងការបង្កើតនៅទំហំឬក៏ចម្ងាយរបស់គំរូឬក៏ទំហំរបស់ភពព្រះអាទិត្យភពហើយនឹងព្រះអាទិត្យចាំបាច់យើងត្រូវមានឧបករណ៍មួយចំនួនដែលមាននៅលើតុនេះចាទី1គឺយើងត្រូវមានម៉ែត្រវែងជាហៅថាម៉ែត្រខ្សែហើយក៏យើងត្រូវការនៅបន្ទាត់ម៉ែត្រមួយទៀតដែលមានមួយប្រវែង1ម៉ែត្រហើយយើងមានបន្ទាត់តូចមួយនេះដែរសម្រាប់ម៉ែត្រដែរពីព្រោះថានៅក្នុងនេះយើងនឹងមានខ្នាតដែលតូចតូចទៀតចាហើយយើងមានចង្កឹះដែលយើងងាយរកចង្កឹះនេះគឺនៅចង្កឹះដែលយើងញ៉ាំតែងតែបោះចោលនោះគឺយើងអាចប្រើប្រាស់វាហើយយើងមានកំបិតសម្រាប់កាត់តាមតម្រូវការរបស់យើងហើយយើងមានកាវសម្រាប់បិទនិងមានដែលមាន first សម្រាប់សរសេរលើกระดาษហើយនិង first សម្រាប់សរសេរនៅលើกระดาษខៀនហើយចំណុចសំខាន់មួយទៀតគឺយើងមានម៉ាស៊ីនគិតលេខដែលជាជំនួយរបស់យើងក្នុងការគណនាហើយយើងមាន color សម្រាប់ color ពណ៌ដែលសម្រាប់ផាត់ភពរបស់យើងហើយនិងព្រះអាទិត្យហើយនិងយើងមានដៃឈៀនសម្រាប់គូសទំហំនៃភពនិងព្រះអាទិត្យហើយយើងមានខ្មៅដៃសម្រាប់កត់ត្រារបស់យើងហើយនិងស្កតបិទហើយនិងការ៉ាត់ផងដែរក្រៅពីឧបករណ៍ដែលយើងនៅទីនេះគឺយើងមានឧបករណ៍មួយចំនួនទៀតជាក្រដាសនេះគឺជាក្រដាសសសម្រាប់គូសភពរបស់យើងហើយនិងក្រដាសពណ៌នេះក្រដាសពណ៌ដែលរឹងនេះគឺសម្រាប់បិទចម្ងាយរបស់ភពពីភពមួយទៅភពមួយហើយនឹងយើងមានក្រដាសរឹងក្រដាសណាក៏ដោយដែលរឹងសម្រាប់យើងបិទនៅយកក្រដាសស្ដើងរបស់យើងដែលយើងគូសភពហើយនោះមកបិទនៅលើវាហើយក៏យើងមានក្រដាសពណ៌សដែលយើងហៅថាក្រដាស flip chart នេះសម្រាប់យកមកធ្វើជាព្រះអាទិត្យរបស់យើងចានេះគឺជាឧបករណ៍និងសម្ភារៈដែលយើងប្រើប្រាស់សម្រាប់បង្កើតជាគំរូនិងទំហំរបស់ភពនិងព្រះអាទិត្យជំហានបន្តទៀតនាងខ្ញុំនឹងបង្ហាញជូនអំពីរបៀបគណនាថាតើយើងត្រូវគណនាគំរូនៃទំហំនិងគំរូនៃចម្ងាយព្រះអាទិត្យយ៉ាងដូចម្ដេចចាអញ្ចឹងសូមមើលមកជាមួយនឹងនាងខ្ញុំនៅទិន្នន័យនៅលើក្រដាសនេះខ្ញុំនឹងលើកយកគំរូមួយពីរដើម្បីគណនាជូនហើយយើងនឹងធ្វើវារហូតដល់គ្រប់ភពទាំង8របស់យើងហើយនឹងព្រះអាទិត្យរបស់យើងនៅទីនេះគឺយើងដឹងហើយថាភពផែនដីរបស់យើងមានអង្កត់ផ្ចិត12756គីឡូម៉ែត្រដើម្បីយើងគណនាទំហំគំរូយើងមិនអាចប្រើប្រាស់គំរូដែលធំពេកនោះទេប្រសិនបើវាធំពេកវានឹងមានឥទ្ធិពលនៅក្នុងការកំណត់ចម្ងាយឬក៏កំណត់នៃទំហំរបស់ព្រះអាទិត្យព្រោះយើងដឹងហើយថាព្រះអាទិត្យធំជាងផែនដីដល់ទៅជាង100ដងដូច្នេះប្រសិនបើយើងកំណត់ទំហំគំរូនេះធំដូច្នេះធ្វើឲ្យព្រះអាទិត្យនៃគំរូរបស់យើងដែលយើងចង់បង្កើតនោះវាកាន់តែធំធ្វើឲ្យយើងខ្វះលទ្ធភាពក្នុងការបង្កើតដូច្នេះក្នុងលំហាត់នេះដែលខ្ញុំយកមកធ្វើគឺខ្ញុំកំណត់ត្រឹមតែ1សង់ទីម៉ែត្រក្បៀស35
តែប៉ុណ្ណោះដូច្នេះនេះគឺជាការកំណត់ប៉ុន្តែអ្នកទាំងអស់គ្នាអាចកំណត់ធំជាងនេះឬក៏តូចជាងនេះបានអាស្រ័យទៅនឹងគោលបំណងរបស់អស់លោកដែលចង់ដឹងនៅកន្លែងនេះអញ្ចឹងខ្ញុំនឹងគណនីឲ្យមើលទី1យើងដឹងថាភពផែនដីមានអង្កត់ផ្ចិត12756គីឡូម៉ែត្រគឺស្មើនឹងឲ្យកំណត់ទំហំគំរូផងវាគឺ 1.35 សង់ទីម៉ែត្រចុះប្រសិនបើព្រះអាទិត្យមានទំហំ1លាន392,000វិញតើអង្កត់ផ្ចិតគំរូផងវាមានតម្លៃប៉ុន្មានដូច្នេះយើងចង់ដឹងទំហំប៉ុណ្ណេះគួរតែមានគំរូនៃទំហំរបស់វាប៉ុន្មានគឺយើងអាចធ្វើបានតាមវិធានត្រៃឋានគឺ x ស្មើនឹង1,392,000គុណឲ្យ 1.35 ចែកឲ្យទំហំរបស់ភពផែនដីគឺ12756អញ្ចឹងនៅទីនេះខ្ញុំត្រូវការប្រើជាម៉ាស៊ីនគិតលេខដើម្បីជាជំនួយក្នុងភាពងាយស្រួលឲ្យបានរហ័សនៅទីនេះយើងរកឃើញចំនួនប្រហែលគឺ147សង់ទីម៉ែត្រដូច្នេះយើងអាចបានគំរូនៃទំហំរបស់ព្រះអាទិត្យគឺស្មើនឹង147សង់ទីម៉ែត្រវាមានក្បៀសបន្តិចបន្តួចប៉ុន្តែខ្ញុំយកគត់ងាយស្រួលក្នុងការកំណត់ចា៎ឥឡូវយើងបាននេះគឺជារបៀបគណនារកគំរូយើងប្រើរបៀបដដែលនេះដោយយើងដូរគ្រាន់តែឥឡូវយើងប្រើព្រះអាទិត្យអញ្ចឹងយើងបន្តមកទៀតយើងប្រើភពពុទ្ធទំហំរបស់ភពពុទ្ធយើងប្រើទំហំរបស់ភពសុខយើងប្រើទំហំរបស់ភពអង្គាដែលជាទំហំពិតដើម្បីមកគណនារកគំរូរបស់វាចាអញ្ចឹងយើងនឹងធ្វើបែបនេះរហូតដល់អស់នៃទំហំពិតប្រាកដនៅក្នុងភពចាគ្រប់ភពទាំងអស់ឥឡូវយើងបន្តមួយទៀតគឺយើងគណនារកចម្ងាយវិញម្ដងថាតើរបៀបគណនារកចម្ងាយក៏យើងគណនាដូចម្ដេចអញ្ចឹងសូមមើលមកជាមួយនឹងនាងខ្ញុំទី1គឺយើងដឹងហើយថាភពដែលឆ្ងាយបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យគឺជាភពណេបតូនដូច្នេះវាជាការសំខាន់ដែលយើងគួរកំណត់ថាតើចម្ងាយគំរូឆ្ងាយបំផុតរបស់យើងនេះគួរតែមានប្រវែងប៉ុន្មានអាស្រ័យទៅតាមភាពជាក់ស្ដែងខ្ញុំយកស្មើត្រឹមតែ11ម៉ែត្រតែប៉ុណ្ណោះពីព្រោះថាបន្ទប់សិក្សាឬក៏បន្ទប់ឬក៏នៅក្នុងផ្ទះរបស់យើងគឺវាយើងអាចមានទីធ្លាដែលអាចធ្វើបានគឺ11ម៉ែត្រដូច្នេះខ្ញុំយកចម្ងាយខ្ពស់បំផុតគឺចម្ងាយឆ្ងាយបំផុតគឺ11ម៉ែត្រអញ្ចឹងខ្ញុំគណនាដូចនឹងរូបមន្តខាងគណនានឹងទំហំដែរអញ្ចឹងយើងដឹងថាណេបតូនគឺមានប្រវែងឆ្ងាយពីព្រះអាទិត្យគឺ4496ក្បៀស3លានគីឡូម៉ែត្រស្មើនឹងយើងឲ្យភពចម្ងាយគំរូនៃភពនោះគឺ11ម៉ែត្រអញ្ចឹងចុះបើសិនជាភពពុទ្ធមានចម្ងាយ57.9លានគីឡូម៉ែត្រតើវាស្មើនឹងចម្ងាយគំរូនៃចម្ងាយរបស់ភព
ពុតនោះប៉ុន្មានអញ្ចឹងយើងស្មើនឹង 57.9 លានគុណឲ្យ11ម៉ែត្រចែកឲ្យ4496.3 លានចា0.14 ម៉ែត្រស្មើនឹង14សង់ទីម៉ែត្រដូច្នេះឥឡូវយើងរកឃើញគំរូចម្ងាយស្មើនឹង14សង់ទីម៉ែត្រចា៎យើងគណនារបៀបនេះដដែលរហូតដល់អស់ភពរបស់យើងនៅក្នុងប្រព័ន្ធព្រះអាទិត្យចា៎ឥឡូវយើងបានគណនារួចរាល់អស់ហើយអញ្ចឹងខ្ញុំសូមបង្ហាញពីតារាងដែលក្រោយពីយើងបានគណនាហើយនេះនៅក្នុងតារាងនេះតែម្ដងចាឥឡូវយើងបានគណនារួចរាល់ហើយតាំងពីគំរូនៃទំហំរបស់ភពហើយនឹងទំហំគំរូរបស់ព្រះអាទិត្យនិងចម្ងាយគំរូរបស់ភពនិងចម្ងាយគំរូរបស់ព្រះអាទិត្យហើយតន្តន័យដែលយើងបានគណនាមិននេះខ្ញុំយកបានយកវាមករៀបនៅលើទសេចូលនៅក្នុងក្រដាស់នេះអញ្ចឹងមិននេះយើងបានយកកំណត់យកភពផែនដីនេះគឺគំរូចម្ងាយរបស់វា 1.35 សង់ទីម៉ែត្រចាហើយចំណែកឯចម្ងាយគំរូខ្ញុំយកភពនបទូនដែលឆ្ងាយបំផុតគឺត្រឹមតែ11ម៉ែត្រតែប៉ុណ្ណោះឥឡូវនេះយើងបានទិន្នន័យនេះហើយអញ្ចឹងយើងត្រូវតែបង្កើតនៅរូបភាពនៃភពតាមទំហំដែលយើងបានរកឃើញនៅទីនេះដូច្នេះខ្ញុំចាប់ផ្ដើមនៅទីនេះខ្ញុំនឹងបង្ហាញជូនភពមួយគឺជាភពប្រហ័សអញ្ចឹងនៅក្នុងភពប្រហ័សនេះគឺជាចម្ងាយគឺជាទំហំវាជាទំហំដែលស្មើនឹង15សង់ទីម៉ែត្រនេះគឺជាអ្វីដែលខ្ញុំត្រៀមរួចរាល់នៅក្នុងការគូសយើងអាចប្រើក្រៅពីខ្ញុំអាចប្រើក្នុងកុំព្យូទ័រក៏ខ្ញុំអាចប្រើជាដែកឈៀននេះដើម្បីគូសទំហំ15សង់ទីម៉ែត្របានដែរគឺយើងអាចប្រើនៅលើក្រដាសសចាយើងអាចប្រើនៅលើក្រដាសសហើយយើងគូសវាហើយយើងផាត់ពណ៌ក៏បានដែរនេះគឺជារបៀបដែលយើងធ្វើមួយផ្សេងទៀតប៉ុន្តែក្នុងករណីនេះយើងខ្ញុំបានប្រើប្រាស់វារួចជាស្រេចចាអញ្ចឹងតើយើងត្រូវធ្វើដូចម្ដេចក្រោយពីយើងបានទំហំនឹងហើយគឺយើងចាំបាច់យើងត្រូវកាត់វាក្រោយពីយើងកាត់វាហើយហើយអានេះគឺជាភពប្រហ័សអញ្ចឹងពេលដែលយើងកាត់វាបានហើយសូមយើងយកវាមកបិទនៅលើក្រដាសរឹងចា៎ដោយយើងប្រើប្រាស់កាវរបស់យើងឥឡូវនេះភពទាំង8របស់យើងហើយនិងព្រះអាទិត្យរបស់យើងបានរួចរាល់អស់ហើយដូច្នេះសូមមើលនៅទីនេះដែលយើងបានធ្វើហើយគឺជាភពទៅតាមទំហំគំរូដែលយើងបានរកឃើញដើម្បីយើងងាយស្រួលក្នុងការដាក់បញ្ឈរវាយើងគួរតែប្រើប្រាស់ការ៉ុតក្រៅពីការ៉ុតយើងអាចប្រើប្រាស់នៅសម្ភារៈផ្សេងទៀតដែលអាចដោតទំហំភពនេះបានឥឡូវខ្ញុំនឹងដាក់ភពនេះនៅលើការ៉ុតដើម្បីឲ្យវាមានភាពងាយស្រួលក្នុងការឈរហើយនឹងងាយមើលវាចាឥឡូវខ្ញុំសូមមកខាងមុខដើម្បីខ្ញុំមើលថាតើការតម្រៀបរបស់ខ្ញុំត្រឹមត្រូវហើយនៅនៅចាពុទ្ធសកផែនដីអង្គាប្រវត្តិសៅអុយរនុណបទូនចាឥឡូវទីនេះរួចរាល់អស់ហើយ
ឥឡូវនៅទីនេះយើងបានបង្ហាញទំហំនៃគំរូរបស់ភពទាំង8ចាឥឡូវក្នុងទំហំនៃគំរូភពទាំង8នេះវាមានទំហំទៅតាមការគណនារបស់យើងនៅទីនេះណាអញ្ចឹងឥឡូវយើងដឹងថាតើគំរូរបស់ព្រះអាទិត្យផងយើងទំហំប៉ុន្មានគឺមិនយើងបានរកឃើញគឺ147សង់ទីម៉ែត្រដូច្នេះខ្ញុំសូមបង្ហាញនៃគំរូព្រះអាទិត្យដែលយើងបានធ្វើបាញ់មិញនេះហើយនៅខាងនេះគឺជាគំរូនៃទំហំរបស់ព្រះអាទិត្យចាគឺ147សង់ទីម៉ែត្រយើងឃើញនេះគឺជាគ្រាន់តែយើងកំណត់យកផែនដីទំហំត្រឹមតែ 1.35 សង់ទីម៉ែត្រគំរូរបស់ព្រះអាទិត្យទំហំនៃគំរូរបស់ព្រះអាទិត្យគឺដល់ទៅ147ដូច្នេះវាធំជាង100ដងនេះគឺជាចំណុចសំខាន់បើសិនជាអ្នកទាំងអស់គ្នាចង់បង្កើននៅទំហំភពទាំងនេះឲ្យកាន់តែធំដូច្នេះទំហំរបស់ព្រះអាទិត្យក៏កាន់តែធំដែរដូច្នេះយើងត្រូវតែរកគំរូណាមួយដែលស័ក្តិសមដែលយើងអាចផលិតវាបានយ៉ាងងាយស្រួលហើយអាចប្រើប្រាស់វាត្រឹមត្រូវចា៎ឥឡូវយើងបានផលិតរួចរាល់ហើយនៅទំហំរបស់គំរូភពហើយនិងគំរូទំហំរបស់ព្រះអាទិត្យយើងនឹងដាក់តម្រៀបគ្នាទៅតាមលំដាប់នៃភពនៅក្នុងប្រព័ន្ធព្រះអាទិត្យថាតើវាមានលំដាប់នៃការនៃទំហំលំដាប់ភពនៅក្នុងប្រព័ន្ធព្រះអាទិត្យយ៉ាងដូចម្ដេចដោយយើងផ្អែកទៅលើតារាងដែលយើងបង្ហាញជូននៅទីនេះចា៎យើងឃើញពីព្រះអាទិត្យមកដល់ភពពុទ្ធគឺចម្ងាយត្រឹមតែ14សង់ទីម៉ែត្រតែប៉ុណ្ណោះដូច្នេះឥឡូវយើងចាប់ផ្ដើមតម្រៀបទៅតាមទំហំចម្ងាយដែលយើងបានរកឃើញឥឡូវក្រោយពីយើងបានទំហំហើយបន្ទាប់មកនេះគឺយើងនឹងចាប់ផ្ដើមដាក់ទៅតាមចម្ងាយដែលបានចម្ងាយគំរូនៃភពនិងព្រះអាទិត្យដែលយើងបានរកឃើញដូច្នេះអ្វីមិញយើងបានគណនាឃើញថាភពពុទ្ធគឺមានចម្ងាយពីព្រះអាទិត្យជាចម្ងាយគំរូគឺ14សង់ទីម៉ែត្រដូច្នេះយើងចាប់ផ្ដើមវាស់អំពីទីតាំងរបស់ព្រះអាទិត្យដែលស្ថិតនៅទីនេះខ្ញុំប្រើប្រាស់បន្ទាត់ដើម្បីវាស់ចាឥឡូវខ្ញុំឃើញថា14សង់ទីម៉ែត្រនៅទីនេះនេះគឺជាទីតាំងរបស់ភពពុទ្ធបន្ទាប់ពីភពពុទ្ធគឺទីនេះគឺជា20ហើយយើងថែម6សង់ទីម៉ែត្រទៀតចានេះគឺជាទីតាំងរបស់ភពសុខចាអ្នកទាំងអស់គ្នាអាចពិនិត្យមើលនេះគឺជាប្រព័ន្ធក្នុងប្រព័ន្ធព្រះអាទិត្យភពនៅក្នុងប្រព័ន្ធព្រះអាទិត្យអញ្ចឹងយើងអាចមើលអំពីទីតាំងដែលវាស្ថិតនៅណាយើងដឹងហើយទីតាំងដែលនៅជិតបំផុតនៅក្នុងព្រះអាទិត្យគឺភពពុទ្ធបន្ទាប់មកគឺភពសុខហើយភពទី3របស់យើងគឺភពផែនដីហើយភពអង្គារចាភពរហ័សភពសៅភពអុយរ៉ានុសនិងភពនេប្តូនចាសូមជម្រាបផងដែរថាចម្ងាយនេះវាមិនមែនជាចម្ងាយដែលសមជាមួយនឹងគំរូទំហំនោះទេពីព្រោះថាបើសិនជាយើងប្រើប្រាស់ចម្ងាយដែលទូចជាងនេះទៅទៀតគឺមានន័យថាបើសិនជាយើងប្រើប្រាស់តាមទំហំរបស់វាចម្ងាយរបស់វាគឺទូចមែនតើណាគឺគិតជាមីលីម៉ែត្រដូច្នេះយើងពិបាកនៅក្នុងការបង្ហាញជូនដូច្នេះយើងតម្លើងនៃទំហំបន្តិចដើម្បីឲ្យងាយស្រួលក្នុងការ
មើលតែប៉ុណ្ណោះដូចយើងដឹងស្រាប់ហើយនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងវាធំខ្លាំងណាស់យើងពិបាកនៅក្នុងការមើលឲ្យឃើញទាំងអស់ខ្លាំងណាស់គ្មានឧបករណ៍ណាមួយដែលថតប្រព័ន្ធទាំងអស់បាននោះទេក្រៅពីយើងថតនៅក្នុងទីតាំងរបស់ភពនីមួយៗតាមឧបករណ៍បច្ចេកវិទ្យាទំនើបតែប៉ុណ្ណោះនេះគឺជាគំរូមួយដែលបង្ហាញជូនហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចនឹងប្រើប្រាស់នៅគំរូនេះក្នុងការបំពេញនៅតម្រូវការឬក៏គោលបំណងនៃការប្រើប្រាស់បានចា៎ចា៎ថ្ងៃនេះខ្ញុំមានប្រធានបទថ្មីមួយទៀតគឺតកតងទៅនឹងការធ្វើពិសោធន៍អំពីឧស្ម័នផ្ទះកញ្ចក់ដែលឧស្ម័នផ្ទះកញ្ចក់នៅទីនេះខ្ញុំលើកយកតែត្រឹមជាឧស្ម័នកាបូនិកតែប៉ុណ្ណោះគោលបំណងនៃការពិសោធន៍នៃឧស្ម័នផ្ទះកញ្ចក់នេះគឺដើម្បីឲ្យដឹងថាតើប្រសិនបើបរិយាកាសឬក៏យើងអាចហៅថាយើងប្រើប្រាស់ដបនៅទីនេះថាតើដបដែលមានឧស្ម័នកាបូនិកហើយនឹងដបដែលអត់មានឧស្ម័នកាបូនិកមានតែខ្យល់ធម្មតានេះតើមួយណាមានសីតុណ្ហភាពកើនឡើងរហ័សជាងបានន័យថាមានការកើនឡើងនៅសីតុណ្ហភាពខ្ពស់ជាងតើនៅក្នុងដបមានខ្យល់ធម្មតាឬក៏ដបដែលមានដាក់ឧស្ម័នកាបូនិកតើវាពាក់ព័ន្ធយ៉ាងម៉េចទៅនឹងឧស្ម័នកាបូនិកដែលធ្វើឲ្យកម្ដៅកើនឡើងមូលហេតុអ្វីបានជាយើងលើកយកចំណុចនេះមកធ្វើពិសោធន៍គឺដោយសារតែយើងមានទិន្នន័យមួយចំនួនដែលធ្វើឲ្យពិភពលោកឬក៏ដូចជាអ្នកវិទ្យាសាស្ត្រមានការព្រួយបារម្ភយ៉ាងខ្លាំងនៃការកើនឡើងនៃឧស្ម័នកាបូនិកពីព្រោះថាឧស្ម័នកាបូនិកវាជាប្រភពមួយដែលធ្វើឲ្យមានការកើនកម្ដៅនៅលើផែនដីទីនេះខ្ញុំបង្ហាញជូននៅ graphic មួយដែលបង្ហាញអំពីការកើនឡើងនៅចំនួនឧស្ម័នកាបូនិកពីមួយឆ្នាំពី5ឆ្នាំម្ដងនៃការធ្វើកំណត់ត្រានេះអញ្ចឹងសូមមើល diagram នេះ diagram កន្លែងនេះអក្សរនេះគឺតាំងដោយកម្រិតនៃឧស្ម័នកាបូនិកនៅក្នុងបរិយាកាសគិតជា ppm ហើយនឹងចំណែកឯអបដេកនេះគឺជាឆ្នាំនៃការកត់ត្រាឬក៏ទិន្នន័យនៃឧស្ម័នកាបូនិកគឺចាប់ពីយើងយកទិន្នន័យពីឆ្នាំ1955រហូតដល់ទិន្នន័យនៅក្នុងឆ្នាំ2000ហើយទិន្នន័យនេះដកស្រង់ចេញមកពីប្រភពនៃមូណាឡោគឺនៅលើកោះហាវ៉ៃនៃសហរដ្ឋអាមេរិកគឺនៅលើកោះនេះគេបានដាក់ទីតាំងដើម្បីធ្វើការរាប់នៅឬក៏រនៅបរិមាណនៃឧស្ម័នកាបូនិកចា៎អញ្ចឹងយើងក៏លើកមើលទៅលើខ្សែនេះណាខ្សែ graphic នេះយើងឃើញថានៅក្នុងឆ្នាំ1960ជាងគឺឧស្ម័នកាបូនិកមានត្រឹមតែ310ណាមានត្រឹមតែ310ក្នុង1លាននៃខ្យល់តែប៉ុណ្ណោះប៉ុន្តែរហូតមកដល់ឆ្នាំ2000នេះដែលយើងមើលឃើញនេះវាឡើងដល់ទៅ360ស្ទើរតែ360នៅក្នុង1លានម៉ូលេគុលខ្យល់នេះគឺជាចំនួនដែលធ្វើឲ្យមានការព្រួយបារម្ភពីព្រោះថាវាធ្វើឲ្យមានបញ្ហានៃការកើនកម្ដៅនៅលើផែនដីអញ្ចឹងថាតើការដែលបារម្ភផងគេកង្វល់ផងគេជាការប៉ັດបែបដែរឬទេនោះខ្ញុំនឹងធ្វើការពិសោធន៍មួយជូនថាតើរវាងដបដែលមានខ្យល់ដាក់ខ្យល់ធម្មតានិងដបដែលមានខ្យល់ដែលដាក់ខ្យល់លាយជាមួយនឹងឧស្ម័នកាបូនិកតើកម្រិតសីតុណ្ហភាពមួយណាមានការកើនឡើងជាង
ចាអញ្ចឹងដើម្បីធ្វើកិច្ចការស្រាវជ្រាវនេះបានឬក៏ធ្វើពិសោធន៍បានគឺលុត្រាតែយើងមានសម្ភារៈមួយចំនួនសម្ភារៈនៅទីនេះគឺមានខ្សែបំពង់ទយោនេះគឺសម្រាប់ក្របបិទដាក់នៅដបនេះហើយដបនេះគឺប្រើសម្រាប់ការចាប់យកឧស្ម័នកាបូនិកយើងដឹងហើយឧស្ម័នកាបូនិកយើងអាចចាប់យកពីប្រភពផ្សេងផ្សេងជាច្រើនបានប៉ុន្តែចំណែកការពិសោធន៍របស់ខ្ញុំនៅថ្ងៃនេះខ្ញុំប្រើប្រាស់នៅរូបធាតុ2ទី1គឺម្សៅមេនំប៉័ងហើយនឹងទឹកខ្មេះដើម្បីដាក់បញ្ចូលគ្នាឲ្យវាពេលដែលវាមានប្រតិកម្មវានឹងបំភាយមកជាឧស្ម័នកាបូនិកអញ្ចឹងយើងអាចត្រងយកឧស្ម័នកាបូនិកដាក់ចូលនៅក្នុងដបខាងនេះដូច្នេះយើងអាចធ្វើពិសោធន៍បានអញ្ចឹងនៅពេលដែលខ្ញុំបានឧស្ម័នកាបូនិកនៅដបនេះហើយខ្ញុំនឹងយកវាទៅដាក់នៅក្រោមកម្ដៅថ្ងៃហើយខ្ញុំនឹងធ្វើការកត់ត្រានៃការកើនឡើងរបស់វាក្នុង1នាទីម្ដង1នាទីម្ដងរហូតដល់10ដងដើម្បីយើងមើលថាតើការបំរែបំរួលវាយ៉ាងដូចម្ដេចប៉ុន្តែដើម្បីធ្វើកិច្ចការនេះបានយើងចាំបាច់ត្រូវមានម៉ោងដើម្បីកំណត់ក្នុង1នាទីម្ដងហើយនេះគឺជាសព្រាសម្រាប់យើងប្រើប្រាស់ដួសសារធាតុគីមីរបស់យើងដាក់ចូលនៅក្នុងដបអញ្ចឹងដបនេះយើងត្រូវបានរៀបចំឡើងដោយយើងដាក់បញ្ចូលហើយជាស្រេចនៅទាំង1ម៉ែត្រដែលយើងចោះនៅក្នុងក្របគម្របដបនេះហើយយើងដាក់ចូលជៀសវាងនៅពេលដែលយើងដាក់ឧស្ម័នកាបូនិកហើយយើងទៅតែដាក់ធ្វើឲ្យវាពិបាកក្នុងការកត់ត្រាចា៎អញ្ចឹងយើងបានត្រៀមវារួចជាស្រេចអញ្ចឹងយើងត្រូវការទាំង1ម៉ែត្រ2ដើម្បីចោះដាក់នៅក្នុងដបនេះហើយចំណុចដែលសំខាន់មួយទៀតនៅពេលដែលយើងបានធ្វើហើយនៅពេលដែលយើងបានខាងក្រោមហើយយើងនឹងបញ្ចូលវានៅក្នុងនេះបន្ទាប់មកទៀតយើងនឹងគូសក្រាហ្វិកជាមួយគ្នាថាតើតម្លៃរវាងសីតុណ្ហភាពនៅក្នុងដបដែលមានដាក់ខ្យល់ធម្មតាហើយនឹងតម្លៃនៃឧស្ម័នកាបូនិកដែលដាក់នៅក្នុងដបដែលមានឧស្ម័នកាបូនិកតើវាមានភាពខុសគ្នាដូចម្ដេចដូច្នេះយើងនឹងប្រើប្រាស់ក្រាបនេះមួយទៀតឥឡូវយើងនឹងបានតារាងនេះនៅទីនេះក្រោយពីយើងចុះទៅប្រមូលទិន្នន័យជាមួយគ្នាយើងនឹងមកវិញយើងនឹងបញ្ចូលទិន្នន័យនៅក្នុងនេះអញ្ចឹងជាដំបូងដើម្បីមុននឹងចុះទៅយើងចាំបាច់ត្រូវធ្វើការបង្កើតនៅឧស្ម័នកាបូនិកសិនការបង្កើតឧស្ម័នកាបូនិកគឺយើងប្រើប្រាស់នៅសារធាតុ2ដែលដូចបានរៀបរាប់អំបញ្ញមិញគឺមេនំប៉័ងជាមួយនឹងទឹកខ្មេះខ្ញុំសូមចាក់ទឹកខ្មេះចូលសិនយើងចាក់នៅបរិមាណមួយចំនួនដែលយើងអាចដូច្នេះយើងនឹងប្រើសារធាតុមួយទៀតគឺដោយសារប្រើជីឡើងនេះវាធ្វើឲ្យពិបាកក្នុងការចាក អញ្ចឹងឥឡូវនេះយើងកំពុងតែចាប់យកនៅឧស្ម័នកាបូនិកឧស្ម័នកាបូនិកដើម្បីឲ្យត្រង់ចូលមកនៅក្នុងដបខាងនេះដូច្នេះយើងត្រូវត្រៀមនៅតាក់មួយម៉ែត្រនេះឲ្យហើយដើម្បីដាក់ចូលនៅក្នុងដបដែលមានឧស្ម័នកាបូនិកហើយដបយើងត្រូវសរសេរអក្សរឲ្យហើយជីវៀងការដែលយើងកត់ត្រាច្រឡំចា៎ឥឡូវយើងបានដប2
ដកមួយនេះគឺមានអូស្មានកាបនិកហើយដកមួយនេះគឺជាខ្យល់ធម្មតាខ្យល់ធម្មតាមិនមានមានន័យថាវាអត់មានអូស្មានកាបនិកទេវាមានប៉ុន្តែបរិមាណមួយតិចតួចហើយនៅក្នុងនេះមិនមែនមានន័យថាវាអត់ខ្យល់សោះនោះទេប៉ុន្តែវាមានបរិមាណអូស្មានកាបនិកច្រើនដោយសារយើងបញ្ចូលវាចា៎អញ្ចឹងយើងនឹងធ្វើដំណើរចុះទៅខាងក្រោមដើម្បីធ្វើការដាក់ឲ្យចំទៅនឹងពន្លឺថ្ងៃដើម្បីស្រង់យកទិន្នន័យនៅក្នុងការមើលថាតើនៅក្នុងសីតុណ្ហភាពនៅក្នុងដបដែលមានខ្យល់ធម្មតានិងក្នុងដបដែលមានអូស្មានកាបូនិកច្រើនតើសីតុណ្ហភាពមានការប្រែប្រួលដូចម្ដេចឬក៏សីតុណ្ហភាពមានការខុសគ្នាយ៉ាងដូចម្ដេចចាអញ្ចឹងសូមចុះទៅជាមួយខ្ញុំប៉ុន្តែកុំភ្លេចសូមបើមានតារាងសូមយកទៅជាមួយហើយខ្ញុំនឹងយកនាឡិកាទៅជាមួយដែរឥឡូវយើងបានយកដបនេះមកដាក់នៅចំកណ្ដាលថ្ងៃប៉ុន្តែយើងត្រូវជ្រើសរើសយកទីតាំងណាដែលដាក់ទៅមិនត្រូវឲ្យវាមានស្រមោលណាបាំងឡើយព្រោះយើងចង់ត្រូវការប្រើពន្លឺជាក់ស្ដែងហើយយើងដាក់នាឡិកានៅពីមុខយើងដើម្បីងាយស្រួលក្នុងការកត់ត្រាចាអញ្ចឹងឥឡូវសូមតាមដានទាំងអស់គ្នាយើងនឹងកត់ត្រាម្ដង1នាទីម្ដង1នាទីរហូតដល់10ដង35ឥឡូវនេះខ្ញុំបានតន្ន័យកត់ត្រាក្នុងរយៈពេល1នាទីម្ដង1នាទីដងចំនួន10ដងដូច្នេះឥឡូវនេះគ្រប់គ្រាន់សម្រាប់យើងទៅគូក្រាហ្វិកវិញម្ដងចាឥឡូវសូមអញ្ជើញទៅជាមួយខ្ញុំនៅក្នុងបន្ទប់វិញតន្ន័យហើយតន្ន័យគឺយើងបានស្រង់ដាក់ចូលក្នុងតារាងនេះរួចរាល់ហើយអញ្ចឹងបន្តមកទៀតយើងនឹងគូក្រាហ្វិកថាតើតន្ន័យនេះរវាងអូស្មាន់ដែលនៅក្នុងដបធម្មតាហើយនឹងអូស្មាន់ដែលមានជាតិអូស្មានកាបូនិកច្រើននោះតើវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចចាអញ្ចឹងខ្ញុំចាប់ផ្ដើមគូទៅតាមតន្ន័យនេះចាប៉ុន្តែជាដំបូងខ្ញុំត្រូវដាក់នាទីទី1នាទីទី2នាទីទី3អញ្ចឹងដើម្បីកំណត់តារាងនៅទីនេះខ្ញុំសូមបញ្ជាក់ដោយសារទីនេះយើងចាប់ផ្ដើមពីសីតុណ្ហភាពជាមធ្យមដំបូងដែលយើងមុននឹងយើងចាប់ផ្ដើមដាក់វានោះយើងវាស់ឃើញថា 32.5 អង្សាសេអញ្ចឹងចំណុចចាប់ផ្ដើមនៅកន្លែងនេះខ្ញុំចាប់ផ្ដើមដោយចំណុច32អង្សាសេចាអញ្ចឹងកន្លែងនេះ32នេះ32កន្លះអញ្ចឹងក្នុងមួយកម្រិតនៃមួយកម្រិតគឺតម្លៃវាប្រែប្រួលគឺ1អង្សាសេអញ្ចឹងនៅចំណុចចាប់ផ្ដើមមួយនេះគឺ32កន្លះអញ្ចឹងចំណុចចាប់ផ្ដើមនៅនាទី0នេះគឺ32កន្លះអញ្ចឹងវាគឺនៅពាក់កណ្ដាលបន្តមកទៀតនៅនាទីទី1នេះគឺ30នាទីទី3នេះគឺ32កន្លះអញ្ចឹងយើងនឹងពិនិត្យមើលម្ដងមួយម្ដងមួយរហូតនៅម៉ោង1:57នាទីមានន័យថានៅនាទីទី2នៅនាទី22សីតុណ្ហភាពនៅក្នុងដំបងខ្ញុំត្រូវគូសនៅក្នុងខ្យល់ធម្មតាសិនដែលខ្ញុំប្រើប្រាស់នៅហ្វូតពណ៌បៃតងចា អញ្ចឹងការកត់ត្រារបស់យើងនេះនៅក្នុងខ្យល់ដបដែលមានខ្យល់ធម្មតានោះសីតុណ្ហភាពវាខ្ពស់យើងឃើញមានយើងបញ្ឈប់ត្រឹមការកត់ត្រានៅចំនួន39អង្សាសេ
អញ្ចឹងយើងមើលនៅក្នុង10នេះវិញម្ដង10ដែលមានដាក់ឧស្ម័នកាបូនិកតើនៅនឹងទីទីដំបងវាចំនួនប្រមាណដូចគ្នាគឺនៅពេលដាក់ដំបងគឺយើងឃើញថាមានចំនួន 32.5 នៅនឹងទីទី1ចាអញ្ចឹងឥឡូវយើងបន្តមកទៀតគឺយើងចាប់ផ្ដើមភ្ជាប់វាចាចាឥឡូវតើយើងមើលឃើញពីភាពខុសគ្នាដែរឬទេកាគឺយើងមើលឃើញកំណើនកម្ដៅនៅក្នុងដបទាំងពីរគឺមានទម្រង់ដូចគ្នាគឺមានការកើនការឡើងប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ឃើញថាមានការខាឡើងយ៉ាងម៉េចនោះគឺយើងមើលឃើញថាវាមានការកើនឡើងប្រហាក់ប្រហែលគ្នានៅចំណុចចាប់ផ្ដើមប៉ុន្តែនៅពេលដល់ចំណុច1សីតុណ្ហភាពខាងដបដែលមានឧស្ម័នកាបូនិកមានកម្រិតឡើងខ្ពស់ជាងបន្តិចនៅចុងបញ្ចប់គឺខុសត្រូវគ្នា1អង្សាសេអញ្ចឹងជាសេចក្តីសង្ខេបមកវិញយើងមើលឃើញថាធាតុពិតគឺវាមានការប្រែប្រួលពិតមែនរវាងដបដែលមានឧស្ម័នកាបូនិកច្រើនហើយនឹងដបដែលមានខ្យល់ធម្មតាដែលមានបរិមាណឧស្ម័នកាបូនិកតិចនោះគឺសីតុណ្ហភាពវាគឺខុសគ្នាចាដូច្នេះយើងអាចសន្និដ្ឋានបានយ៉ាងដូចម្តេចបើធៀបទៅនឹងបរិយាកាសបច្ចុប្បន្ននេះគ្រាន់តែយើងចាប់យកឧស្ម័នកាបូនិកមួយចំនួនតូចនៃការដែលយើងបង្កើតចេញពីការលាយបញ្ចូលគ្នានៃមេនំប៉័ងហើយជាមួយនឹងទឹកខ្មេះតែប៉ុណ្ណោះនៅក្នុងដាក់នៅក្នុងដបអញ្ចឹងគ្រាន់តែការបញ្ចូលនៅស្មាននៅប៉ុណ្ណេះយើងឃើញថាខុសគ្នាមួយអង្សាសេចាអញ្ចឹងប្រសិនបើធៀបទៅនឹងបរិយាកាសវិញបើសិនជាឧស្ម័នកាបូនិកចេះតែមានការកើនឡើងឥតឈប់ឈរអញ្ចឹងវាអាចនឹងមានការផលប៉ះពាល់នៃកម្ដៅនឹងពិតជាកើនឡើងបន្តទៀតពិតមែនចាដូច្នេះទេការពិសោធន៍របស់ខ្ញុំនៅពេលនេះសូមចាប់តែប៉ុណ្ណេះសំខាន់សូមរក្សាការពារភពផែនដីដោយកាត់បន្ថយនៅឧស្ម័នកាបូនិកទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះគឺយើងចាប់ដើមនៅប្រធានបទមួយទៀតបាទបន្តពីប្រធានបទលើកមុនគឺយើងនិយាយអំពីឥទ្ធិពលនៃផលផ្ទះកញ្ចក់មកលើបច្ចកាសយើងគឺនៅក្នុងនេះគឺយើងសង្កត់ធ្ងន់ទៅលើឥទ្ធិពលរបស់ផលផ្ទះកញ្ចក់អញ្ចឹងជាទូទៅគណៈយើងនិយាយអំពីផលនៃឧស្ម័នផ្ទះកញ្ចក់គឺយើងសំដៅទៅលើឧស្ម័នកាបូនិកអញ្ចឹងនៅក្នុងប្រធានបទដែលយើងនិយាយអំពីឥទ្ធិពលនៃផលផ្ទះកញ្ចក់ឧស្ម័នផលផ្ទះកញ្ចក់មកលើបច្ចកាសគឺគោលបំណងរបស់យើងគឺយើងចង់ដឹងពីបរិមាណនៃឧស្ម័នកាបូនិកថាតើវាមានឥទ្ធិពលយ៉ាងដូចម្ដេចអញ្ចឹងការដែលតាក់ទងជាមួយនឹងបរិមាណឧស្ម័នកាបូនិកគឺយើងចង់ដឹងថាតើបរិមាណឧស្ម័នកាបូនិកវាមានមកពីប្រភពផ្សេងៗគ្នានោះវាមានឥទ្ធិពលដូចម្ដេចខ្លះតែតែយើងត្រូវការសម្ភារៈក្នុងការពិសោធន៍អញ្ចឹងសម្ភារៈរបស់យើងគឺមានលើតុស្រាប់គឺមានបាទយើងត្រូវការបំពង់សាកចំនួន4ដែលយើងមានដាក់ផ្លាកលេខពីលេខ1លេខ2លេខ3និងលេខ4បាទជើងតម្រងកំពង់សាសារធាតុគីមីគឺយើងមានបាទប្រូម៉ូឌីម៉ុលឃ្យូជាសារធាតុចង្អុលពណ៌បាទមានកំពង់បឺតយើងហៅថា28បាទមានស្លាបព្រាហើយមានទឹកខ្មេះមានបាទម្សៅមេនំប៉័ងឬក៏យើងហៅ baking soda បាទម្សៅមេនំប៉័ងហ្នឹងហើយសម្ភារៈងាយៗគឺមានដូចជាស្បង់ផ្លាស្ទិកយើងអាចត្រូវការ4នៅគ្នាហើយយើងអាចដាក់លេខ1លេខ2លេខ3លេខ4នៅគ្នាពីព្រោះយើងប្រើប្រភពនៃឧស្ម័នកាបូនិកខុសៗគ្នាហើយក្រៅពីហ្នឹងគឺយើងមាននៅបាទ
សារ៉ាងសម្រាប់បូមនៅទឹកហើយបន្ទាប់មកនេះគឺយើងមានអានេះគឺបាទតយោសរោមហើយនឹងកំបិតបាទអញ្ចឹងសម្ភារៈរបស់នេះគឺយើងត្រូវការការដំណើរការហើយបន្ទាប់មកទៀតគឺខ្ញុំនឹងបង្ហាញពីដំណើរការនៃការធ្វើថាតើយើងប្រមូលនៅឧស្ម័នកាបូនិកមកពីប្រភពខុសៗគ្នាយ៉ាងដូចម្តេចបាទអញ្ចឹងមុននឹងចាប់ដើមគឺយើងត្រូវការបាទកែវទឹកហើយនឹងសណ្ដាងនេះដើម្បីបូមទឹកដាក់ចូលក្នុងពុងសាក់ដែលយើងដាក់លេខ1លេខ2លេខ3លេខ4ហើយយើងបូមក្នុងពុងសាក់មួយមួយចំនួន10មីលីលីត្របាទនេះគឺ10មីលីលីត្រយើងដាក់ក្នុងពុងសាក់ទី1បាទអញ្ចឹងក្នុងពុងសាក់មួយមួយគឺយើងដាក់ដំបងគឺទឹកចំនួន10មីលីលីត្រដូចគ្នាបន្ទាប់មកទៀតគឺយើងប្រើបំពង់28បឺតនេះបឺតទៅលើតូចុងប្រូម៉ូឌីម៉ូលឃ្យូដាក់ចូលទៅក្នុងបំពង់សាក់នីមួយនីមួយអាចបាទចំនួន5ឬ6តំណក បាទចំណុចបំពង់សាក់មួយមួយគឺយើងអាចបាទធ្វើការកលែងដើម្បីឲ្យបានសូរចុងឡើងពណ៌ខៀវដូចគ្នាបាទអញ្ចឹងយើងឃើញបានសូរចុងទឹកពណ៌ខៀវបាទទាំងវិញពងសាក់ទាំង4ហ្នឹងគឺយើងឃើញថាវាមានសូរចុងប៉ប្រហែលគ្នារៀងពណ៌ខៀវបាទអញ្ចឹងពងសាក់ទី1ទី2ទី3ដូចគ្នាអញ្ចឹងបន្តមកទៀតគឺយើងត្រូវការរកប្រភពនៃឧស្ម័នកាបូនិកដែលមកពីប្រភពខុសៗគ្នាគឺនៅក្នុងស្បោងទី1នេះគឺយើងត្រូវការប្រមូលឧស្ម័នកាបូនិកនៅក្នុងបរិយាកាសរបស់យើងអញ្ចឹងយើងអាចប្រើទ្រុសរោមឬក៏សយោសរោមនេះដើម្បីដាក់កាត់ចូលក្នុងស្បោងដើម្បីត្រងនៅឧស្ម័ននោះវាងាយស្រួលគឺបាទយើងអាចកាត់អានេះបាទយើងប្រើទ្រុសរោមនេះដើម្បីស្រួលក្នុងការត្រួតពិនិត្យឬក៏គ្រប់គ្រងនៅបរិមាណឧស្ម័នកាបូនិកអញ្ចឹងគឺយើងអាចប្រើទ្រុសរោមនេះដើម្បីដាក់ក្នុងស្បោងទី1ដែលយើងប្រើខ្យល់ក្នុងបរិយាកាសគឺយើងខ្យល់ក្នុងបន្ទប់នេះគឺយើងរលាស់ឲ្យមិនឲ្យបានខ្យល់បាទអាចបានហើយអញ្ចឹងគឺយើងបាទត្រៀមនឹងយកសយោសរោមនេះមកដាក់ចូលក្នុងនេះហើយយើងប្រើកៅស៊ូក្នុងការចងបាទបូចស្បោងហ្នឹងគឺយើងអត់ប្រើទេគឺរាប់ខ្យល់បច្ចកាបាទអញ្ចឹងយើងបានខ្យល់បច្ចកានៅក្នុងស្បោងទី1បាទយើងអាចដាក់ម្ដងតរមទៀតក្នុងស្បោងទី2គឺយើងប្រមូលស្វាន់កាបូនិកទី1យើងយកពីបរិយាកាសទី2នេះគឺយើងយកពីក្នុងខ្លួនយើងអញ្ចឹងយើងដឹងថានៅក្នុងដង្ហើមចេញរបស់យើងគឺជាឧស្ម័នកាបូនិកអញ្ចឹងយើងអាចប្រើដង្ហើមផ្លុំរបស់យើងចេញបាទអញ្ចឹងគឺយើងប្រើនេះដូចគ្នាគឺទយោនេះដាក់ចូលប
បាទបន្ទាប់មកទៀតគឺយើងបាទប្រើកស៊ូចងកបួចបោងឲ្យជិតបាទអញ្ចឹងស្បោងទី2គឺបានឧស្ម័នកាបូនិកពីដង្ហើមរបស់យើងចំណែកឯស្បោងទី3គឺយើងនឹងទៅយកឧស្ម័នកាបូនិកឬក៏ផ្សែងយានយន្តទាំងក្នុងស្បោងនេះគឺបាទអ្នកនរអស់នេះអាចសង្កេតឃើញថាមានលក្ខណៈរៀងខ្មៅដោយសារយើងយកទៅភ្ជាប់ជាមួយនឹងបំពង់ស៊ីម៉ាំងយានយន្តតាមម៉ូតូឬក៏ឡានដូច្នេះខ្ញុំបានទៅត្រង់ពីម៉ូតូដែលខ្ញុំជិះហើយតើវាមានផ្សែងចូលមកគឺយើងចងកបុចដូចគ្នាបាទចំពោះទី3អញ្ចឹងយើងនឹងនោះនេះគឺយើងបានប្រភព3គឺខ្ញុំនឹងបង្ហាញសារល្បងសិនថាតើនៅក្នុងឧស្ម័នកាបូនិកក្នុងប្រភពទី1បើមកពីបរិយាកាសថាតើវាមានឥទ្ធិពលយ៉ាងដូចម្ដេចទៅលើសូអេសុងបាទប្រម៉ូរីម៉ូលឃីលអញ្ចឹងបន្ទាប់មកគឺខ្ញុំដាក់ទៅយោចូលក្នុងកំពង់សាក់ទី1ដោយខ្ញុំបើកនៅបាទចូលឲ្យវាចេញពីក្នុងស្បោងនេះបន្តិចម្ដងបន្តិចម្ដងបាទហើយយើងអាចប្រើដៃជប់បាទច្បាច់បន្តិចទៅដើម្បីឲ្យវាខ្យល់ចូលទៅបាទអញ្ចឹងខ្យល់ក្នុងស្បោងទី1គឺបាទត្រូវបានបញ្ជូនចូលក្នុងកំពង់សាក់ដាក់លេខ1ដូចគ្នាគឺឃើញថាអស់ហើយបាទអញ្ចឹងវាដូចជាអត់មានអីខ្សែព្រួរកើតឡើងទេបន្ទាប់មកទៀតគឺយើងប្រើខ្យល់ក្នុងស្បោងទី2ដែលបានមកពីនឹងហើមរបស់យើងដែលយើងថាមានឧស្ម័នកាបូនិកនោះបន្ទាប់មកទៀតគឺដូចគ្នាគឺយើងបើកបាទយើងច្បាច់ដូចគ្នាអញ្ចឹងបាទអញ្ចឹងអស់ហើយចោលទី2គឺដង្ហើមរបស់យើងទី3គឺយើងយកអំពីយានយន្តហើយយើងសង្កេតមើលថាតើវាមានលក្ខណៈដូចម្ដេចដែរផ្សែងចេញពីយានយន្តរបស់យើងគឺយើងបើកដូចគ្នាបាទអញ្ចឹងខ្យល់បាទអស់ហើយពីស្បងទី3ទៅនឹងនៅចំពោះទី4បើម្សៅមេនំប៉័ងបន្ទាប់មកទៀតគឺយើងប្រើសព្រាដួសម្សៅមេនំប៉័ងបាទចាក់ចូលទៅក្នុងស្បោងបាទយើងអាចចាក់ចូលហើយយើងអាចចងកបួចវាមកខាងបន្ទាប់មកទៀតគឺយើងប្រើទឹកខ្មេះបាទចាក់ចូលទៅក្នុងស្បោងនេះបាទអញ្ចឹងយើងចាក់ទឹកខ្មេះចូលហើយគឺយើងក្តោបទៅគ្នាទៅយោនេះចឹងឧស្ម័នកាបូនិកយើងទឹកយកនៅក្នុងប្រភពទី4នេះគឺយើងប្រើការលាយចូលគ្នារវាងម្សៅមេនំប៉័ងហើយយើងហៅថា baking soda ជាមួយនឹងទឹកខ្មេះដូច្នេះវាមិនទាន់មានការកកើតឡើងនៅឧស្ម័នកាបូនិកទេនៅពេលនេះគឺខ្ញុំនឹងស្រាយនៅបាទការចងរបស់ខ្ញុំតាក់ទងជាមួយនឹងម្សៅមេនំប៉័ងហើយបាទអ្នកទាំងអស់គ្នានឹងអាចសង្កេតមើលថាតើវានឹងមានអ្វីកើតឡើងបាទអញ្ចឹងយើងឃើញថាស្បោងក្នុងចោលនេះឡើងពេញអញ្ចឹងវាជាឧស្ម័នកាបូនិកសុទ្ធតើតើវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចយើងអាចច្បាស់តើដើម្បីឲ្យខ្យល់វាចេញ
បាទអញ្ចឹងខ្យល់ចេញពីស្បោងទី4គឺអស់ហើយដូច្នេះបាទយើងបានលទ្ធផលដូចតទៅនឹងបាទអញ្ចឹងលទ្ធផលរបស់យើងគឺយើងសង្កេតឃើញថាបន្ទាប់ពីយើងបានប្រភពឧស្ម័នកាបូនិកខុសៗគ្នា4មកគឺនៅក្នុងកែវទី1គឺយើងប្រើឧស្ម័នកាបូនិកនៅក្នុងបរិយាកាសកែវទី2គឺយើងប្រើឧស្ម័នកាបូនិកចេញពីក្នុងដង្ហើមចេញរបស់យើងកែវទី3គឺយើងប្រើឧស្ម័នកាបូនិកដែលបានមកពីផ្សែងយានយន្តដូចជាម៉ូតូរថយន្តជាដើមហើយចំពោះកែវទី4គឺយើងប្រើឧស្ម័នកាបូនិកដែលបានមកពីម្សៅមេនំប៉័ងបេកឃឹងសូដាហើយនិងទឹកខ្មេះអញ្ចឹងលទ្ធផលគឺយើងឃើញថាបាទអ្នកទាំងអស់គ្នាសង្កេតឃើញថាតើវាមានលក្ខណៈខុសគ្នាដូចម្ដេចដែររវាងកែវទី1ទី2និងទី3ហើយនិងទី4យើងឃើញថាពណ៌គឺខុសគ្នាបាទអញ្ចឹងពណ៌ទី1គឺយើងឃើញថាវាមានលក្ខណៈជាពណ៌ខៀវចំណែកឯកែវទី2គឺមានលក្ខណៈពណ៌ដូចជាបាទអាចត្រួយខ្ចីខ្ចីវាអាចខុសពីទី2ហើយទី3គឺមានលក្ខណៈដូចជារៀងបាទលឿងដែរតែដូចនៅរៀងលឿងបាទវានៅចន្លោះបន្តិចតែពេលនេះគឺមានលក្ខណៈលឿងខ្លាំងចានេះវាលឿងបាទលឿងរៀងស្រាលឬក៏ប្លែតអញ្ចឹងយើងឃើញថាពណ៌កាយទាំង4ហ្នឹងគឺមានលក្ខណៈពណ៌ខុសៗគ្នាអញ្ចឹងដូច្នេះយើងអាចសន្និដ្ឋានបានដូចនេះដែររវាងកាយទាំង4ហ្នឹងដែលយើងមកបាទយើងយកមកបាទប្រើជាមួយនឹងប្រភពឧស្ម័នកាបូនិកខុសៗគ្នាបាទអញ្ចឹងលទ្ធផលគឺយើងឃើញថាប្រភពឧស្ម័នកាបូនិកដែលមកខុសៗគ្នាគឺក្នុងកាយទី1គឺយើងឃើញថាបាទពណ៌កាយទាំង4នេះគឺដំបូងផុតគឺពណ៌ដូចគ្នាពណ៌ខៀវអញ្ចឹងពេលដែលយើងយកឧស្ម័នកាបូនិកក្នុងកាយទី1នេះយកមកប្រើក្នុងបរិយាកាសគឺឧស្ម័នកាបូនិកពីបរិយាកាសយកមកប្រើយើងឃើញថាកាយនេះគឺនៅតែពណ៌ខៀវដោយសារមូលហេតុគឺយើងសន្និដ្ឋានបានថានៅក្នុងបរិយាកាសយើងគឺមានឧស្ម័នកាបូនិកដែរក៏តែវាមានបរិមាណតិចតួចដែលมันអាចធ្វើឲ្យពណ៌របស់ប្រម៉ូទីម៉ុលខៀវនេះប្រែប្រួលទៅជាពណ៌ផ្សេងទៀតបានចំណែកឯឧស្ម័នកាបូនិកនៅក្នុងកាយទី2ដែលយើងយកចេញពីដង្ហើមចេញផុសយើងគឺមានលក្ខណៈបាទច្រើនជាងបើយើងធៀបជាមួយនឹងឧស្ម័នកាបូនិកក្នុងបរិយាកាសគឺដោយសារវាមានការប្រែប្រួលទៅលើទឹកប្រម៉ូទីម៉ុលខៀវហើយចំពោះផ្សែងយានយន្តគឺវាមានលក្ខណៈបហៈផាយជាមួយនឹងឧស្ម័នកាបូនិកសុទ្ធដែលយើងយកចេញពីឧស្ម័នបាទបេកឃីងសូដាបាទម្សៅមេនំប៉័ងជាមួយនឹងទឹកខ្មេះអញ្ចឹងយើងអាចសន្និដ្ឋានថានៅពេលណាដែលមានបរិមាណឧស្ម័នកាបូនិកច្រើនទឹកប្រម៉ូទីម៉ុលខៀវគឺនឹងមានវត្តមានកាយបាទដោយប្រែប្រួលពណ៌ពីខៀវទៅជាពណ៌លឿងដូច្នេះកៅនេះគឺមានថាវាមានបរិមាណឧស្ម័នកាបូនិកច្រើននៅក្នុងបំពង់សាកទី4ដោយសារយើងយកឧស្ម័នកាបូនិកសុទ្ធចេញមកពីបាទទឹកខ្មេះជាមួយនឹងម្សៅមេនំប៉័ងចំណែកឯយានយន្តគឺមានដូចគ្នាដែរបើសិនយើងធៀបជាមួយនឹងឧស្ម័នកាបូនិកចេញពីដង្ហើមចេញរបស់យើងគឺមានលក្ខណៈបាទច្រើនជាងក៏ប៉ុន្តែតិចជាងឧស្ម័នកាបូនិកសុទ្ធដូច្នេះយើងសន្និដ្ឋានថាបើសិនជាមានឧស្ម័នកាបូនិកច្រើនគឺវាអាចនឹងបង្កឲ្យមានទៅជាអាស៊ីតកាបូនិកដោយសារមូលហេតុគឺយើងប្រើប្រម៉ូទីម៉ុលខៀវនេះគឺជាសារធាតុគីមីដែលចង្អុលឬក៏បង្ហាញអំពីវត្តមានរបស់អាស៊ីតកាលណាមានវត្តមានអាស៊ីតច្រើនគឺក្នុងនេះគឺយើងសំដៅទៅលើអាស៊ីតកាបូនិកដែលបានមកពីអូស្មន់កាបូនិកគឺប្រម៉ូទីម៉ុលខៀវវានឹងដូរទៅជាពណ៌លឿងបើសិនជាវាមានបរិមាណតិចគឺវាមាននៅលក្ខណៈចន្លោះពីពណ៌ខៀវនិងពណ៌លឿងដូច្នេះបរិមាណអូស្មន់កាបូនិករបស់យើងគឺអាចកំណត់បានគឺទៅតាមរយៈការប្រែប្រួលពណ៌នៃប្រម៉ូទីម៉ុលខៀវដែលបង្កើតឲ្យមានអាស៊ីតកាបូនិកបាទដូច្នេះពិសោធន៍របស់យើងនៅថ្ងៃនេះគឺបាទបញ្ចប់តែប៉ុណ្ណេះ ចា៎ ឥឡូវនេះយើងនឹងមានប្រធានបទថ្មីមួយទៀតសម្រាប់ធ្វើការពិសោធន៍អំពីពិសោធន៍គំរូអំពីអតិពលឬក៏ផលប៉ះពាល់នៃភ្លៀងអាស៊ីត
ចាអញ្ចឹងវត្ថុបំណងនៃការធ្វើពិសោធន៍នៅថ្ងៃនេះគឺដើម្បីរកឲ្យឃើញថាតើផលប៉ះពាល់របស់ភ្លៀងអាស៊ីតមានអ្វីខ្លះហើយរបៀបនៃការកកើតភ្លៀងអាស៊ីតបានដោយរបៀបណាចានេះគឺជាបញ្ហាដែលយើងត្រូវតែធ្វើពិសោធន៍នេះដើម្បីដោះស្រាយអញ្ចឹងដើម្បីធ្វើការពិសោធន៍នេះបានចាំបាច់យើងត្រូវមានសម្ភារៈជំនួយមួយចំនួនទី1សម្ភារៈដែលយើងត្រូវការគឺយើងត្រូវមានក្រូចឆ្មាទី2យើងមានកំបិតសម្រាប់ចិតក្រូចឆ្មារបស់យើងយើងមានសរាំងសម្រាប់បូមពីព្រោះយើងបរិមាណមួយចំនួនយើងត្រូវការបូមដើម្បីដាក់បញ្ចូលហើយយើងត្រូវការកែវទាំងនេះមានចំនួន5កែវ4នេះគឺមានដាក់នៅចំនួនទឹកដូចគ្នាគឺ250មីលីលីត្រក្នុងមួយកែវមួយកែវដូច្នេះមិនឲ្យខុសគ្នាទេហើយកែវទាំងអស់មានឈ្មោះខុសគ្នាកែវកកែវខកែវគនិងកែវខូហើយនៅក្នុងនោះយើងត្រូវការមានទឹកអាម៉ូញ៉ាកហើយនឹងយើងមានមេនំប៉័ងហើយនឹងយើងមានទឹកកូកាកូឡានេះគឺជាទឹកក្រូចកូកាកូឡាក្រៅពីសម្ភារៈនេះយើងមានវត្ថុសំខាន់មួយទៀតដែលយើងមិនអាចខ្វះបានបើសិនជាយើងខ្វះនេះគឺយើងមិនអាចធ្វើពិសោធន៍បានទេក្រដាស់នេះគេហៅថាក្រដាស់ pH ចាក្រដាស់ pH បើធ្វើភាសាបារាំងយើងហៅ pH ប៉ុន្តែបើភាសាអង់គ្លេសគេហៅ pH អញ្ចឹងយើងអាចរកនៅទីផ្សារបានយ៉ាងងាយហើយដើម្បីមើលអានឹងមានភាពងាយស្រួលដើម្បីចងអល់ពណ៌ដើម្បីរកជាតិអាស៊ីតនឹងបាសអញ្ចឹងដើម្បីរកអានឹងក៏យើងត្រូវការនៅយ៉ាក្រាមដែលមានពណ៌យ៉ាងច្បាស់លាស់នេះដើម្បីនៅពេលដែលយើងជ្រលក់ក្រដាស់ pH នេះចូលទៅក្នុងកែវវានឹងប្រែប្រួលក្រដាស់ pH អញ្ចឹងយើងអាចយកពណ៌នោះពណ៌ដែលប្រែប្រួលនោះយកមកធ្វើការប្រៀបធៀបជាមួយនឹងពណ៌នៅទីនេះថាតើវាជាប្រភេទអាស៊ីតឬក៏ជាប្រភេទបាសចា៎ហើយបន្តមកទៀតយើងត្រូវការយកវត្ថុមួយដែលនេះគឺជាសិលាប៉ុន្តែជាប្រភេទថ្មកំបោរចាដើម្បីធ្វើពិសោធន៍ថាតើបើសិនជាយើងកំណត់រកឃើញនៅជាតិអាស៊ីតហើយតើវាមានឥទ្ធិពលយ៉ាងម៉េចទៅលើថ្មកំបោរឬក៏វត្ថុផ្សេងផ្សេងនោះចាអញ្ចឹងឥឡូវសម្ភារៈខ្ញុំបានរៀបរាប់ហើយដូច្នេះខ្ញុំសូមបង្ហាញចំណុចដំបូងបំផុតយើងដឹងថានៅក្នុងបរិយាកាសនៃផែនដីរបស់យើងមានឧស្ម័នជាច្រើនឧស្ម័នដែលនៅក្នុងបរិយាកាសរបស់យើងភាគច្រើនបំផុតគឺអាសូតដែលមានចំនួន 78% នៅក្នុងបរិយាកាសហើយយ៉ាងមាន 21% គឺជាអុកស៊ីហ្សែនហើយនឹងសល់ 1% ទៀតគឺជាឧស្ម័នផ្សេងផ្សេងនៅក្នុង 1% នោះគឺចែកចេញជា4ផ្សេងទៀតទី1គ្រាន់តែជាតិអាកុងមានដល់ 0.93% ហើយនឹងឧស្ម័នកាបូនិកមាន 0.035% និងមានសល់ប្រមាណគឺជាឧស្ម័នផ្សេងផ្សេងអញ្ចឹងយើងឃើញថាបរិមាណដ៏តិចតួចនេះក៏វាមានឥទ្ធិពលខ្លាំងខ្លាំងណាស់សម្រាប់បរិយាកាសផែនដីរបស់យើងអញ្ចឹងសួរថាតើឧស្ម័នទាំងអស់នេះវាបានមកពីណាដូចចូលទៅក្នុងបរិយាកាសឧស្ម័នទាំងអស់នេះវាកើតមកអំពីការដែលយើងបំភាយចូលទៅក្នុងបរិយាកាសតាមរយៈផ្សែងរោងចក្រផ្សែងយានយន្តឬក៏ចំហេះការឆេះព្រៃឬក៏ការដំណើរធម្មជាតិគឺការធ្វើរស្មីសំយោគចាឬក៏ការបង្កើតនៅសកម្មភាពផ្សេងផ្សេងឬក៏ដំណក់ដង្ហើមរបស់យើងដែលបញ្ចូលនៅអាសាធាតុទាំងអស់នោះចូលទៅក្នុងបរិយាកាសអញ្ចឹងនៅពេលដែលវាចូលទៅក្នុងបរិយាកាសវាបង្កើតនៅមានប្រតិកម្មគីមីដែលគេហៅថាភ្លៀងអាស៊ីតធម្មជាតិតាំងពីដើមមកនៅក្នុងធម្មជាតិវាមានភ្លៀងអាស៊ីតរួចជាស្រេចទៅហើយប៉ុន្តែនៅការពីប្រវត្តិសាស្ត្ររបស់យើងធ្វើការកត់ត្រាបរិមាណនៃភ្លៀងអាស៊ីតធម្មជាតិនោះវាមានលក្ខណៈ
គេហៅថាមានតុល្យភាពសម្រាប់ធម្មជាតិដំណើរវិវត្តនៅក្នុងធម្មជាតិប៉ុន្តែនៅពេលថ្មីថ្មីនេះគេមើលឃើញថាបរិមាណនៃភ្លៀងអាស៊ីតមានការកើនឡើងដែលធ្វើឲ្យមានអតុល្យភាពចំពោះធម្មជាតិអញ្ចឹងយើងនឹងពិនិត្យមើលថាតើពេលដែលវាមានអតុល្យភាពនៅក្នុងធម្មជាតិបែបនេះតើវាមានឥទ្ធិពលអ្វីមកលើផែនដីរបស់យើងអញ្ចឹងដំបូងដើម្បីយើងរកឥទ្ធិពលរបស់វាយើងត្រូវរកនៅតើចំណុចណាគឺជាភ្លៀងអាស៊ីតអញ្ចឹងភ្លៀងអាស៊ីតមកពីពាក្យថាភ្លៀងបូកនឹងអាស៊ីតអញ្ចឹងភ្លៀងគឺជាទឹកចាអាស៊ីតជាមួយនឹងទឹកលាយបញ្ចូលគ្នាបង្កើតបានជាអាស៊ីតចាអញ្ចឹងខ្ញុំមានគំរូ4ដើម្បីធ្វើពិសោធន៍ថាតើក្នុងបរិមាណទាំង4ប្រភេទនេះក្នុងចំណោមទាំង4ប្រភេទនេះតើមួយណាបង្កើតជាតិអាស៊ីតខ្លាំងឬក៏ខ្សោយអញ្ចឹងខ្ញុំប្រើនៅវត្ថុចំនួន4សម្រាប់បង្ហាញរកជាតិអាស៊ីតទី1ខ្ញុំប្រើប្រាស់ទឹកក្រូចឆ្មារដែលបានមកពីការច្របាច់ចេញពីក្រូចឆ្មារសុទ្ធហើយនឹងទី2គឺទឹកអាម៉ូញ៉ាកហើយនឹងទី3គឺមេនំប៉័ងហើយនឹងទី4ទឹកកូកាកូឡាខ្ញុំត្រូវការប្រើនៅទឹកក្រូចឆ្មារចំនួន10មីលីលីត្រហើយនឹងអាម៉ូញ៉ាកចំនួន10មីលីលីត្រហើយខ្ញុំត្រូវការ1ក្រាមនៃមេនំប៉័ងហើយនឹង10មីលីលីត្រនៃទឹកកូកាកូឡាអញ្ចឹងសូមពិនិត្យមើលនៅក្នុងយ៉ាក្រាមដែលខ្ញុំបង្ហាញជូននៅកន្លែងនេះទី1គឺនៅក្នុងទឹកក្រូចឆ្មារគឺយើងមានដាក់ទឹកចំនួន250មីលីលីត្រកែវទី1កែវទី2យើងដាក់អាម៉ូញ៉ាកចំនួន10មីលីលីត្រហើយនៅកែវទី3យើងដាក់មេនំប៉័ងចំនួន1ក្រាមហើយនៅកែវទី4យើងដាក់កូកាកូឡាចំនួន10មីលីលីត្រអញ្ចឹងយើងឃើញថាកាលណាយើងដាក់ទឹកគឺមានរូបមន្ត H2O កាលណាយើងដាក់បញ្ចូលនៅទឹកក្រូចឆ្មារមានន័យថាវាមានអាស៊ីតនៅក្នុងហ្នឹងគឺមានកាបូន6ហា8ហើយនឹង O7 ចានេះគឺជារូបមន្តគីមីរបស់វាអញ្ចឹងខ្ញុំចាប់ផ្ដើមបង្ហាញជូនដោយដាក់នៅចំនួន10មីលីលីត្រនៃទឹកក្រូចឆ្មារចូលទៅក្នុងកែវកចាឥឡូវខ្ញុំបូមបានហើយគឺ10មីលីលីត្រនៃទឹកក្រូចឆ្មារដែលមាននៅទីនេះខ្ញុំដាក់ចូលទៅក្នុងកែវកចាខ្ញុំនឹងប្រើប្រាស់10មីលីលីត្រនៃទឹកអាម៉ូញ៉ាកដើម្បីដាក់ចូលក្នុងកែវខដែរចាឥឡូវខ្ញុំបូមបាននៅចំនួន10មីលីលីត្រនៃទឹកអាម៉ូញ៉ាកហើយខ្ញុំដាក់ចូលទៅក្នុងកែវខចាឥឡូវបន្តមកទៀតខ្ញុំនឹងចាក់1ក្រាមនៃមេនំប៉័ងចូលទៅក្នុងកែវកចាបន្តមកទៀតខ្ញុំប្រើ10មីលីលីត្រនៃទឹកកូកាកូឡាដើម្បីដាក់ចូលនៅក្នុងទឹករបស់យើងនេះគឺជាទឹកកូកាកូឡាចំនួន10មីលីលីត្របន្ទាប់មកយើងប្រើប្រាស់ក្រដាស pH នេះដើម្បីចងល់មើលថាតើនៅក្នុងចំណោមកែវទាំង4នេះកែវណាមានជាតិអាស៊ីតឬក៏មាន solution អាស៊ីតអញ្ចឹងខ្ញុំប្រើប្រាស់ក្រដាស់នេះដើម្បីពិនិត្យមើលឥឡូវយើងមើលតើវាឡើងពណ៌អ្វី
ចាបន្តិចទៀតយើងនឹងបង្ហាញជូនបន្តមកទៀតយើងប្រើក្រដាស់មួយផ្សេងទៀតដើម្បីចងអល់ពណ៌មួយទៀតយើងឃើញថាវាមានពណ៌ខុសគ្នាចានេះគឺជាសូសងតកាកូកាកូឡាអញ្ចឹងយើងយកក្រដាស់នេះដើម្បីមកពិនិត្យមើលនៅក្នុងនេះតើកែវមួយណាដែលមានលក្ខណៈបាសឬក៏កែវមួយណាមានលក្ខណៈអាស៊ីតអញ្ចឹងសូមពិនិត្យមើលទាំងអស់គ្នាយើងឃើញថាតើពណ៌របស់វាទឹករបស់វានៅទីនេះមានពណ៌អ្វីតើវាស្រៀងទៅនឹងមួយណាចាគឺស្រៀងទៅមួយនេះមែនទេអញ្ចឹងវាមានស្ថិតនៅក្នុងលេខ2អញ្ចឹងបានន័យថាវាស្ថិតនៅក្នុងកម្រិតអាស៊ីតចាគឺកម្រិតអាស៊ីត2ចាអញ្ចឹងយើងពិនិត្យមើលពណ៌នេះមួយទៀតតើពណ៌នេះវាមានទំនោរទៅនឹងពណ៌អីពណ៌នេះមែនទេចាអញ្ចឹងកន្លែងនេះក៏មានពណ៌អាស៊ីតដែរប៉ុន្តែវាមានលក្ខណៈខ្សោយវាឈិតឈៀងចូលទៅនឹងកណីបាសហើយអញ្ចឹងកម្រិតអាស៊ីតវាស្ទើរតែគ្មានអញ្ចឹងមួយនេះទៀតវាស្រៀងទៅនឹងអ្វីចាអញ្ចឹងវាក៏ស្រៀងទៅនឹងមួយនេះដែរប៉ុន្តែវាស្ថិតនៅក្នុងចន្លោះអីបាសនៅឡើយអញ្ចឹងសូមមើលមួយទៀតចុងក្រោយកូកាកូឡាតើវាស្រៀងទៅនឹងមួយណាមួយនេះឬក៏មួយនេះប្រហែលជាវាស្ថិតនៅក្នុងចន្លោះលេខ3ឬក៏លេខ4អញ្ចឹងមានន័យថាវាគឺជាអាស៊ីតអញ្ចឹងឥឡូវយើងកំណត់បានអត្តសញ្ញាណចំនួន2ទី1គឺ solution ដែលដាក់នៅក្រូចឆ្មាចូលនេះគឺជាអាស៊ីតដែលមានកម្រិតលេខ2ហើយចំណែកនៅក្នុងកែវកូកាកូឡា solution កូកាកូឡានេះក៏មានជាតិអាស៊ីតដែរណាគឺកម្រិត4ទៅ5ចា៎ដូច្នេះយើងអាចបញ្ជាក់បានយ៉ាងម៉េចឥឡូវយើងបានហើយយើងតំណាងឲ្យសារធាតុកន្លែងនេះគឺជាភ្លៀងអាស៊ីតទឹកនេះគឺជាទឹកភ្លៀងអាស៊ីតអញ្ចឹងយើងនឹងពិនិត្យមើលថាតើវាមានរឿងអីកើតឡើងប្រសិនបើយើងលាយជាមួយនឹងសារធាតុអាស៊ីតជាមួយនឹងបាសណាអញ្ចឹងខ្ញុំនឹងចាក់វាចូលជាមួយគ្នាចា៎ប្រសិនបើយើងលាយជាមួយនឹងអាស៊ីតជាមួយនឹងបាសចា៎តើវាមានអ្វីកើតឡើងចា៎នេះគឺជាសូចុងដែលយើងលាយជាមួយនឹងអាស៊ីតជាមួយនឹងបាសតើវាមានអតិពលអីប្រសិនបើខ្ញុំដាក់នេះគឺជាថ្មកំបោរអញ្ចឹងបើសិនជាខ្ញុំយកថ្មកំបោរដាក់ចូលទៅក្នុងនោះហើយវាមានពពុះចេញមកនោះមានន័យថាអូស្មែនកាបូនិកបានមានប្រតកម្មគីមីចេញអំពីសូលូសុងនោះអញ្ចឹងសូមពិនិត្យមើលអញ្ចឹងឥឡូវយើងសូមពិនិត្យមើលទាំងអស់គ្នានៅក្នុងនេះគឺកំពុងតែមានពពុះចេញមក
អញ្ចឹងតាមលក្ខណៈអឺដែលយើងបានដឹងមកនៅក្នុងថ្មកំបោរវាមានជាតិកាល់ស្យូមកាបូណាតអញ្ចឹងកាលណាកាល់ស្យូមកាបូណាតមានប្រតិកម្មជាមួយនឹងសូឡូស្យូមអាស៊ីតវាបង្កើតឲ្យមានអីឧស្ម័នកាបូនិកអញ្ចឹងផលប៉ះពាល់វាមិនត្រឹមតែបំផ្លាញនៅសិលាឬក៏ថ្មឬក៏ប្រាសាទប៉ុណ្ណោះទេតែវាបានជាភ្នាក់ងារក្នុងការបញ្ជូននៅឧស្ម័នកាបូនិកចូលទៅក្នុងបរិយាកាសផងដែរអញ្ចឹងឥទ្ធិពលរបស់ភ្លៀងអាស៊ីតមិនត្រឹមតែធ្វើឲ្យបរិមាណផ្សេងផ្សេងនៃរូបធាតុខូចខាតឬក៏ស្លាប់ទេប៉ុន្តែវាបានបន្ថែមនៅបរិមាណនៃឧស្ម័នកាបូនិកចូលទៅក្នុងបរិយាកាសនេះគ្រាន់តែជាលាយចូលប៉ុន្តែបើសិនជាខ្ញុំចាក់ដាក់ដុំថ្មនេះចូលទៅក្នុងកែវទី1វិញតើវានឹងមានសភាពដូចម្ដេចតើវាមានពពុះដែរឬទេឃើញយើងមានឃើញពពុះវាភាយចេញមកចាសូមពិនិត្យមើលនៅខាងក្រោមជំហួលនៃឧស្ម័នបានផុលឡើងនេះបញ្ជាក់ថាសារធាតុអាស៊ីតមានប្រតិកម្មជាមួយនឹងកាល់ស្យូមកាបូណាតវាបន្ថែមបញ្ចេញមកវិញនៅឧស្ម័នកាបូនិកអញ្ចឹងការពិសោធន៍នេះចង់បង្ហាញឲ្យយើងឃើញថាភ្លៀងអាស៊ីតមិនត្រឹមតែមានអតិពលធ្វើឲ្យសិលាឬក៏រុក្ខជាតិឬក៏ទឹកខ្លាយទៅជាទឹកអាស៊ីតឬក៏ដីខ្លាយជាដីដែលមានជាតិអាស៊ីតនោះទេប៉ុន្តែវាថែមទាំងបំផ្លាញនៅការពុកផុយនៃសិលាផ្សេងផ្សេងប្រសិនបើអ្នកទាំងអស់គ្នាបានទៅឃើញប្រាសាទអង្គរវត្តនៅខេត្តសៀមរាបក៏ប្រហែលជាបានឃើញនៅផ្ទាំងសិលាមួយចំនួនដែលត្រូវទទួលរងនៅការសឹកឬក៏ពុកដោយសារតែបរិមាណនៃជាតិអាស៊ីតដែលមានឥទ្ធិពលទៅលើសិលាទាំងអស់នោះដូច្នេះនេះគឺជាចំណុចសំខាន់នៅក្នុងការពិសោធន៍តែខ្ញុំសូមបង្ហាញនៅបណ្ដាំមួយប្រសិនបើចង់ដឹងថាតើនេះគ្រាន់តែជាការបំផ្លាញនៅផលប៉ះពាល់របស់វានៅលើវត្ថុដែលគ្មានជីវិតចុះចំណែកវត្ថុមានជីវិតវិញយ៉ាងម៉េចអញ្ចឹងដើម្បីចង់ដឹងថាតើវាពិតជាមានឥទ្ធិពលទៅលើវត្ថុមានជីវិតដែរឬទេនោះសូមអ្នកទាំងអស់គ្នាអាចព្យាយាមសាកល្បងធ្វើដោយខ្លួនឯងនៅផ្ទះដោយប្រើប្រាស់នៅ solution ដែលយើងរកឃើញថាជា solution អាស៊ីតនេះមានជាតិអាស៊ីតនេះទៅស្រោចនៅលើវត្ថុដែលមានជីវិតគឺរុក្ខជាតិនេះហើយជាមួយនឹងមួយផើងនេះអាចប្រើស្រោចវាជាមួយនឹងទឹក solution អាស៊ីតហើយនឹងមួយផើងទៀតស្រោចវាជាមួយនឹងទឹកធម្មតាតើសង្កេតមើលក្រោយពី2សប្តាហ៍ក្រោយមកដែលយើងស្រោចវាជាប្រចាំក្នុងមួយថ្ងៃបីដងនោះតើឥទ្ធិពលរបស់វាធ្វើឲ្យរុក្ខជាតិមួយណាដែលលូតលាស់បានល្អហើយរុក្ខជាតិមួយណាដែលមានការលូតលាស់មិនសូវល្អឬក៏មានឥទ្ធិពលអ្វីផ្សេងអញ្ចឹងសូមធ្វើការពិសោធន៍នៅផ្ទះដល់ខ្លួនឯងអំពីឥទ្ធិពលបន្ថែមទៀតចា៎អញ្ចឹងកន្លែងនេះគ្រាន់តែបង្ហាញអំពីលទ្ធផលមិញហេតុអ្វីបានជានៅក្នុងទឹកវាមានឧស្ម័នកាបូនិកអញ្ចឹងសូមពិនិត្យមើលកន្លែងនេះកែវកគឺយើងរកឃើញថាជា solution អាស៊ីតដូច្នេះបើសិនជាយើងយកអាស៊ីតលាយជាមួយបាសគឺមានន័យថាយើងយកអ៊ីយ៉ង់អ៊ីដ្រូសែនមានប្រតិកម្មជាមួយនឹងអាស៊ីតសូយ៉ូមអ៊ីដ្រូកាបូណាតអញ្ចឹងពេលដែលវាមានប្រតិកម្មវាបង្កើតបានជាសូយ៉ូមបូកជាមួយនឹងឧស្ម័នកាបូនិកដែលភាយចេញហើយនឹងទឹកគឺប្រតិកម្មនេះគេហៅថាប្រតិកម្មបន់បណ្ដូហើយចំណែកបើសិនជាយើងយកអាស៊ីតបូកជាមួយនឹងបូកជាមួយនឹងអាម៉ូញ៉ាក់វិញតើវាចេញអីគឺវាចេញចាគឺវាចេញអាម៉ូញ៉ូម
ចឹងអាម៉ូញ៉ូមនេះបើសិនជាវាមានបរិមាណតិចតួចវាមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពទេប៉ុន្តែបើសិនជាវាមានបរិមាណច្រើននៅក្នុងធម្មជាតិនោះគឺវាអាចធ្វើឲ្យយើងមានជំងឺមហារីកបានចា៎អញ្ចឹងយើងអាចឃើញទេតើហេតុអីបានជានៅពេលដែលយើងលាយគ្នារវាងអាស៊ីតហើយនឹងបាសវាធ្វើឲ្យកម្រិតនៃអស្មិនកាបូនិកកើតឡើងអញ្ចឹងតែកុំភ្លេចសូមសាកល្បងដោយខ្លួនឯងដោយប្រើប្រាស់សូលូសុងអាស៊ីតជាមួយនឹងទឹកធម្មតាទៅលើរុក្ខជាតិរបស់អ្នកថាតើវានឹងមានការលូតលាស់ខុសគ្នាឬក៏ដូចគ្នាយ៉ាងដូចម្តេចចាអញ្ចឹងការពិសោធន៍របស់ខ្ញុំនៅពេលនេះសូមចប់តែប៉ុណ្ណេះសូមអរគុណបាទអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនឹងបង្ហាញធានបត់មួយថ្មីទៀតគឺយើងនិយាយអំពីការបង្កើតនៅគំរូភាពកខ្វក់នៃទឹកតែយើងអាចនិយាយពីទឹកសមុទ្រទឹកទន្លេឬក៏ទឹកបឹងនៅក្នុងដបទៅនៅក្នុងធានបត់នេះគឺយើងចង់បង្ហាញពីកម្រិតកខ្វក់នៃទឹកដែលយើងតំណាងឲ្យទឹកទន្លេទឹកបឹងឬក៏ទឹកសមុទ្រនៅក្នុងដបអញ្ចឹងធម្មនោមនេះតើភាពកខ្វក់នៃទឹកវាអាចបង្កឡើងពីលក្ខខណ្ឌឬក៏ភ្នាក់ងារអ្វីខ្លះអញ្ចឹងដើម្បីធ្វើនៅពីសោនេះដើម្បីសម្រាប់នៅវត្ថុអំណងគឺយើងត្រូវការសម្ភារៈមួយចំនួនដូចជានៅលើតុនេះស្រាប់គឺយើងត្រូវការដបទឹកសុទ្ធចំនួន3ដែលយើងដាក់ផ្លាកលេខ1លេខ2និងលេខ3បាទបន្ទាប់មកគឺមានកែវបាទគេហៅថាកែវធម្មតាក៏បានកែវពេទ្យក៏បានដើម្បីដួសទឹកគឺយើងត្រូវការទឹកហើយក្រៅពីហ្នឹងគឺយើងមានប្រេងបាទប្រេងឆារបស់យើងហើយនិងសាប៊ូយើងចានឲ្យសាប៊ូទឹកហើយមានកដាសសម្រាប់ជូតហើយនិងកូនពេងសម្រាប់ចាក់នៅប្រេងនិងសាប៊ូអញ្ចឹងគឺនេះគឺជាសម្ភារៈយើងត្រូវការងាយៗហើយឧបករណ៍នេះគឺយើងធ្វើដំណើរការពិសោធន៍ដូចតទៅគឺទី1ក្នុងបំបាក់ដបទឹកសុទ្ធដែលយើងដាក់ផ្លាកលេខ1នេះគឺលេខ2លេខ3គឺយើងដំបូងគឺយើងដាក់ទឹកបាទចំណុះស្មើគ្នាគឺ200មីលីលីត្រដូចគ្នាគឺយើងយកកែវដងទឹកបាទគឺចំនួន200មីលីលីត្របាទដាក់ក្នុងដបទី1បន្តមកទៀតគឺយើងដាក់ក្នុងដបទី2បាទដបទី3បាទបន្តមកគឺយើងបានទឹកក្នុងដបទាំង3ហ្នឹងហើយចឹងនៅក្នុងដបទី1ដែលយើងដាក់ទឹកចំណុះ200មីលីលីត្រនេះគឺយើងបន្ថែមប្រេងឆាបាទចំនួន2កូនប្រេងបាទចូលទៅក្នុងដបទី1បាទបន្ទាប់មកទៀតគឺយើងដាក់បាទមួយពែងទៀតគឺចំនួន2ពែងបាទហើយយើងអាចបាទបិទទៅគម្របដបទី1ហើយចំពោះដបទី2នេះគឺយើងប្រើនៅសាប៊ូបាទចំនួន2ពែងដូចគ្នាបាទគឺសាប៊ូទឹកបាទបន្ទាប់មកគឺយើងអាចធ្វើការគ្របដូចគ្នាទៅលើដបទី2ចំណែកដបទី3គឺយើងដាក់នៅប្រេងមួយពែងហើយសាប៊ូមួយពែងបាទចំណុចពែងទី2គឺយើងដាក់សាប៊ូទឹកនេះមួយពែងចូលដែរបាទបន្ទាប់មកទៀតគឺយើងចាប់ដើមបិទគម្របដបទាំង3នឹងដូចគ្នាហើយយើងចាប់ដើមសង្កេតមើលថាតើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចអញ្ចឹងនៅក្នុងដបទី1នេះគឺយើងធ្វើការក្រឡុកផ្នែកខាងលើតិចតិចបាទហើយយើងទុកនៅមួយកន្លែងចំណែកដបទី2គឺយើងធ្វើការក្រឡុកដូចគ្នា
កទី3គឺយើងធ្វើការក្រឡុកដូចគ្នាបាទនឹងតបមកគឺយើងបានលទ្ធផលយើងសង្កេតមើលថាតើដបទី1ដែលយើងដាក់ទឹកជាមួយនឹងប្រេងវាមានលក្ខណៈយ៉ាងម៉េចយើងឃើញថាវាហាក់បីដូចជានៅពីរផ្នែកតែចំណែកឯដបទី2គឺយើងក្រឡុកទៅគឺវាហាក់បីដូចជាសប៊ូលាយចូលហើយយើងឃើញសង្កេតឃើញមានពុះច្រើនចំណែកឯដបទី3នេះគឺយើងក្រឡុកចូលគ្នាបាទយើងអត់ឃើញសពុះសប៊ូហើយក៏ដូចជាប្រេងដែរអញ្ចឹងយើងអាចសង្កេតបានក្នុងគណៈពេលនេះវាមានលក្ខណៈខុសគ្នាបន្តមកទៀតគឺយើងអាចរសារលទ្ធផលនេះទុកនៅរយៈពេលមួយយប់ហើយយើងនឹងសង្កេតមើលថាតើវាមានលក្ខណៈខុសគ្នាយ៉ាងដូចម្តេចដែរបាទអញ្ចឹងគឺបាទក្រោយពីរយៈពេលមួយយប់មកគឺយើងសង្កេតឃើញថាលទ្ធផលនៅក្នុងដបទី1ដបទី2ដបទី3អញ្ចឹងឃើញថាលទ្ធផលដបទី1គឺយើងឃើញថាមានភាពខុសគ្នាបាទផ្នែកខាងក្រោមគឺទឹកផ្នែកខាងលើគឺនៅតែប្រេងដដែលចំណែកដបទី2យើងឃើញថាវាមានលក្ខណៈលាយចូលគ្នាហើយមានពពុះគឺតិចជាងការពីយើងក្រឡុកពីម្សិលមិញឃើញថាពពុះវាតិចក៏តែទឹកគឺវាមានការលាយចូលគ្នារវាងទឹកហើយនឹងសាប៊ូលាងចានចំណែកឯដបទី3គឺយើងឃើញថាវាមានបាទការពីម្សិលមិញវាមានលក្ខណៈរាងល្អក់ថ្លាកកច្រើនដល់ពេលឥឡូវវាមានលក្ខណៈរាងលឿងផ្នែកខាងក្រោមហើយផ្ទៃល្អក់ឬក៏ពពុះទូចទូចគឺនៅផ្ទៃខាងលើមកចឹងលទ្ធផលនេះគឺតាមរយៈលទ្ធផលគឺយើងអាចបានសង្កេតឃើញថានៅក្នុងនេះគឺយើងបង្ហាញពីភាពកខ្វក់នៃទឹកគឺយើងសំដៅទៅលើសារធាតុដែលរលាយក្នុងទឹកហើយនិងសារធាតុដែលមិនរលាយក្នុងទឹកអញ្ចឹងនៅក្នុងដបទី1គឺយើងតំណាងឲ្យភាពកខ្វក់នៃទឹកគឺមានថាទឹកជាមួយនឹងប្រេងឆាឬក៏ខ្លាញ់អញ្ចឹងនៅពេលណាដែលប្រេងឬក៏ខ្លាញ់វាហូរចូលក្នុងទឹកដែលជាទន្លេបឹងឬក៏សមុទ្រគឺមានថាសារធាតុប្រេងនេះឯងវាមិនរលាយក្នុងទឹកទេយើងឃើញថាវាមានលក្ខណៈចែកដាច់ពីផ្ទៃទឹកហើយនិងប្រេងចំណែកឯដបទី2យើងឃើញថាសាប៊ូពេលដែលយើងប្រើសាប៊ូគឺវាជាសារធាតុដែលរលាយក្នុងទឹកអញ្ចឹងពេលដែលសាប៊ូចូលក្នុងទឹកតាមរយៈការបោកខោអាវឬក៏អីគឺយើងឃើញថាវាមានលក្ខណៈរលាយចូលក្នុងទឹកហើយយើងមើលឃើញទេចំណែកឯដបទី3ដែលយើងដាក់ប្រេងដាក់សាប៊ូក្នុងទឹកយើងឃើញថាសារធាតុប្រេងដំបូងជាមួយទឹកគឺវាអត់រលាយទេចំណែកឯសាប៊ូវារលាយក្នុងទឹកតែដល់ពេលដបទី3នេះគឺយើងប្រើប្រេងជាមួយនឹងសាប៊ូគឺមានថាប្រេងគឺត្រូវបានរំលាយដោយសាប៊ូហើយវាត្រូវបានបាត់រូបរាងចូលក្នុងទឹកនេះសបញ្ជាក់ឃើញថាចំពោះដបទី1យើងឃើញថាវាមានភាពកខ្វក់ដាច់ចេញពីគ្នាគឺទឹកនិងប្រេងគឺវានៅដាច់ពីគ្នាក៏តែឯកាយទី3នេះយើងហាក់បីដូចជាអត់ដឹងថាវាមានសារធាតុប្រេងចូលក្នុងនោះទេអញ្ចឹងបញ្ជាក់មកវិញគឺនៅក្នុងជីវភាពប្រចាំថ្ងៃនៅពេលណាដែលយើងបាទប្រើប្រាស់ការជៀនឬក៏ឆាខ្លាញ់ដែលយើងចាក់បង្ហូរទៅតាមលូចូលក្នុងទន្លេបឹងបួរនោះគឺយើងឃើញថាវាមានលក្ខណៈអាចណណ្ដាច់ដូចនេះតែនៅពេលណាដែលយើងប្រើសាប៊ូលាងសម្អាតប្រេងឬខ្លាញ់នោះមុននឹងបង្ហូរចូលទៅក្នុងទន្លេឬបឹងបួរនោះយើងឃើញថាហាក់បីដូចជាអត់មានប្រេងទេដូចនេះយើងសង្កេតឃើញថានៅក្នុងទឹកដែលហូរចូលទៅគឺអត់មានបរិមាណប្រេងទេតែទឹកនោះយើងអាចគិតថាវាមានលក្ខណៈល្អប្រសើរតែជាក់ស្ដែងគឺវាមានសារធាតុបំពុលនៅក្នុងនោះឯងដែលយើងអាចមើលឃើញច្បាស់ដោយសារធាតុនៅក្នុងកាយទី1បាទអញ្ចឹងគឺយើងសន្និដ្ឋានមកវិញគឺថាភាពកខ្វក់នៃទឹកគឺវាអាស្រ័យទៅលើសារធាតុ2គឺសារធាតុដែលរលាយនៅក្នុងទឹកនិងសារធាតុដែលមិនរលាយនៅក្នុងទឹកខាងនេះគឺយើងនឹងចាប់ដើមធានបတ်ថ្មីមួយទៀតគឺយើងនិយាយអំពីការបង្កើតគំរូពពក
ដោយសារយើងឃើញពពកនៅលើអាកាសវាហាក់បីដូចជាខ្ពស់ហើយយើងពិបាកនឹងមើលដូច្នេះនៅថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីការបង្កើតពពកនៅក្នុងកែវគឺយើងចង់បង្កើតពពកនៅក្នុងកែវដោយសារវាអាចនឹងងាយស្រួលមើលដោយសារយើងពិបាកនឹងឡើងទៅមើលដល់លើវាខ្ពស់ដូច្នេះគោលបំណងរបស់យើងគឺយើងចង់បង្កើតគំរូពពកមួយនៅក្នុងកែវទោះដើម្បីបង្កើតគំរូពពកបាននៅក្នុងកែវគឺយើងត្រូវការសម្ភារៈមួយចំនួនដែលនៅលើតុស្រាប់គឺមានដូចជាកែវបាទកែវយើងហៅថាកឡោឬក៏កែវគឺហើយមានបាទធូបមានតែកេះហើយនឹងកែវទឹកធម្មតាហើយនឹងស្រោមដៃតែមានលក្ខណៈរឹងយឺតបន្តិចបាទអញ្ចឹងគឺយើងសម្ភារៈយើងត្រូវការងាយៗដូច្នេះបន្ទាប់មកទៀតគឺយើងនឹងចាប់ដើមដំណើរការពិសោធន៍ទាំងដំណើរការពិសោធន៍គឺយើងអាចប្រើកែវទឹកនេះបាទយើងចាក់ចូលទៅក្នុងកែវកឡោនេះបាទបន្តិចទៅហើយផ្សើមហើយយើងអាចចាប់ដើមបាទកឡុកកលែងធ្វើបាទឲ្យទឹកនឹងវានៅជាប់នឹងកែវនឹងគ្រប់ផ្នែកទាំងអស់នៃកែវបាទបងនេះយើងអាចចាក់ទឹកចេញបាទនៅសល់តែបន្តិចតួចនៅបាត់កែវបានហើយបាទបន្ទាប់ពីបានទឹកនៅក្នុងកែវហើយគឺយើងអាចបាទប្រើស្រោមដៃនេះក្របទៅលើកែវបាទយើងក្របចិត្តអស់ហើយបន្ទាប់មកទៀតគឺយើងចាប់ដើមត្រូវការបាទអុជភ្លើងធូបជាមួយនឹងដីកេះបាទតែយើងបើកតែមួយផ្នែកនៃស្រោមដៃហើយយើងដាក់ធូបនេះចូលទៅក្នុងនោះបាទបន្ទាប់មកគឺយើងបិទកែវនឹងវិញយើងអាចត្រូវការប្រើកណ្ដាស់ពណ៌ដើម្បីងាយស្រួលក្នុងការសង្កេតដូច្នេះយើងឃើញថាតើឥឡូវនៅក្នុងកែវនេះគឺមានលក្ខណៈសីសធម្មតានៅពេលដែលខ្ញុំសូកដៃចូលទៅហើយខ្ញុំទីដើមមកលើឃើញថាកែវមានលក្ខណៈឡើងសស្អាតតែយើងអាចថាជាពពកបើចឹងលទ្ធផលគឺយើងបានហើយគឺនៅពេលណាដែលយើងសូកដៃចូលហើយយើងទាញគឺឃើញថាកែវឡើងស្អាតហើយបើសិនជាយើងប្រឡែងមកវិញគឺលក្ខណៈស្អាតទេចឹងនឹងនេះគឺយើងបានបង្កើតនៅគំរូពពកចឹងយើងបកស្រាយថាមូលហេតុអីបានជាយើងអាចមើលឃើញគំរូពពកក្នុងកែវនេះគឺដោយសារយើងប្រើដំណក់យើងប្រើទឹកចាក់ចូលទៅដំបូងចឹងកាលណាយើងចាក់ទឹកចូលទៅគឺយើងបង្កើតបានជាម៉ូលេគុលទឹកនៅក្នុងកែវនេះព្រោះតែវាមិនមែនជាទឹកច្រើនទេគឺជាចំហាយទឹកឬក៏ជាដំណក់ទឹកចឹងបន្តមកទៀតគឺយើងប្រើភ្លើងធូបនេះចូលទៅចឹងការដែលប្រើភ្លើងធូបនេះចូលគឺដើម្បីជាម៉ូលេគុលភាគល្អិតនៃម៉ូលេគុលដែលជាលក្ខណៈឧស្ម័នដែលជាម៉ូលេគុលធូបរឹងចឹងនៅពេលដែលខ្ញុំសូកដៃចូលទៅហើយខ្ញុំទាញឡើងមកនេះគឺមានថាយើងបង្កើត space ឬយើងហៅថាកែវកាន់តែធំដែលធ្វើឲ្យខ្យល់វាត្រជាក់ចឹងកណ្ដាលខ្យល់វាត្រជាក់គឺធ្វើឲ្យម៉ូលេគុលទឹកឬក៏ភាគល្អិតនៃម៉ូលេគុលទឹកនោះវាចាប់ដើមចូលចងជាប់គ្នាជាមួយនឹងម៉ូលេគុលផ្សែងភាគល្អិតនៃផ្សែងចឹងបង្កើតបានជាមានលក្ខណៈស្អាតបន្ទាប់មកទៀតពេលខ្ញុំទម្លាក់ដៃចុះទៅវិញគឺបង្កើតឲ្យទំហំនៅក្នុងកែវនេះវាមានលក្ខណៈតូចដែលធ្វើឲ្យខ្យល់វាក្តៅចឹងកណ្ដាលខ្យល់ក្តៅគឺម៉ូលេគុលទឹកឬក៏ចំហាយទឹកនៅក្នុងបរិយាកាសហ្នឹងគឺវាចាប់ដើមរីកចេញពីគ្នាតែយើងអាចមើលឃើញមានលក្ខណៈជាពពកទេចឹងគឺមានន័យថាពពកវាកើតឡើងនៅពេលណាដែលវាប៉ះនឹងខ្យល់ត្រជាក់ដែលធ្វើឲ្យម៉ូលេគុលទឹកវាចាប់ដើមចងសម្ព័ន្ធចូលគ្នា
ជាមួយនឹងធាតុល្អិតបើសិនជាយើងប្រើផ្សែងនេះគឺយើងហាក់បីដូចជាម៉ូលេគុលរឹងតែយើងដើរតួនាទីជាណៃយោដែលធ្វើឲ្យម៉ូលេគុលទឹកអាចចងភ្ជាប់គ្នាដើម្បីបង្កើតបានជាលក្ខណៈមួយគឺនឹងស្អាតតែយើងអាចមើលឃើញមានច្រើនដែលសារម៉ូលេគុលទឹកចងភ្ជាប់គ្នាអញ្ចឹងនឹងនេះគឺយើងអាចបង្កើតបានជាលក្ខណៈងាយដោយសារបើសិនជាយើងមើលពពកនៅលើបរិយាកាសវាពិបាកមើលទី1វាខ្ពស់ទី2គឺវាត្រូវការកម្រាស់ក្រាស់ដូច្នេះវាត្រូវការម៉ូលេគុលទឹកច្រើនតែនៅក្នុងនេះគឺយើងអាចប្រើទីតួចដើម្បីជាគំរូបាទអញ្ចឹងគឺប្រធានបទរបស់យើងគឺចប់នៅប៉ុណ្ណេះហើយយើងបង្កើតបានជាគំរូពពកមួយនៅក្នុងកៅដែលទូចមួយនេះគឺជាការពិសោធន៍មួយគំរូថ្ងៃគេខ្ញុំហៅថាជាពិសោធន៍គំរូនៃបន្ទប់ភ្នំភ្លើងចា៎យើងទាំងអស់គ្នាធ្លាប់តែឃើញរូបភាពនៅក្នុងទូទួលនៃការបន្ទប់ប៉ុន្តែយើងមិនបានឃើញញ៉ាំពីភាកច្រើនមិនបានឃើញដល់ផ្ទាល់ឬក៏បានប៉ះដល់ផ្ទាល់នៃម៉ាក់ម៉ានោះទេយើងឃើញតាមរយៈការថតជារូបភាពតែប៉ុណ្ណោះចាឥឡូវនេះថ្ងៃនេះយើងនៅបង្កើតគំរូថាតើភ្នំភ្លើងដែលផ្ទុះចេញមកនោះវាចេញមកយ៉ាងដូចម្ដេចអញ្ចឹងថ្ងៃនេះគឺយើងនឹងបង្ហាញជូននៅគំរូនៃបន្ទប់ភ្នំភ្លើងចាដើម្បីធ្វើគំរូនៃបន្ទប់ភ្នំភ្លើងនេះបានចាំបាច់យើងត្រូវមានសម្ភារៈដែលមាននៅទីនេះទី1យើងចាំបាច់ត្រូវមានកំសៀវដាំទឹកឬក៏ចង្ក្រានហ្គាសពេលខ្លះបើយើងស្មានចង្ក្រានហ្គាសយើងអាចប្រើមធ្យោបាយណាផ្សេងដែរឲ្យតែបានទឹកក្តៅឧណ្ហៗយើងចង់បានត្រឹមតែទឹកក្តៅឧណ្ហៗទេហើយយើងត្រូវការវត្ថុធាតុមួយចំនួននេះគឺជាមេនំប៉័ងហើយយើងត្រូវការទឹកសាប៊ូជាទឹកសាប៊ូលាងបង្គន់ឬក៏ទឹកសាប៊ូលាងចានក៏បានដែរហើយនេះគឺជាដបកែវហើយនេះគឺជាកូនជីឡៅតូចហើយនេះគឺជាលក្ខពណ៌ដើម្បីបង្កើតឲ្យទៅជាពណ៌ក្រហមដូចនឹងភ្នំភ្លើងហើយយើងត្រូវការអំបិលហើយនឹងម្សៅហើយយើងត្រូវការក្រដាស់នេះគឺសម្រាប់វត្ថុបំណងនៅពេលយើងចង់ត្រូវការសម្អាតហើយយើងត្រូវការខ្ទះនេះដើម្បីដាក់ភ្នំរបស់យើងថាតើភ្នំនៅក្នុងនេះនឹងមានរាងដូចម្ដេចយើងនឹងធ្វើជូនហើយនេះគឺជាកំប៉ុងសម្រាប់យើងលាយគ្រឿងរបស់យើងដើម្បីបង្កើតបានជាគំរូនៃបន្ទប់ភ្នំភ្លើងចា៎ឥឡូវនេះសម្ភារៈក៏បានណែនាំឧបករណ៍ក៏បានណែនាំដូច្នេះខ្ញុំចាប់ផ្ដើមធ្វើដំណើរការរបស់វាចា៎យើងធ្វើយ៉ាងណាក៏ដោយយើងត្រូវតែសូនជាដុំម្សៅដែលមានលក្ខណៈជាភ្នំចា៎ដូច្នេះដើម្បីដុំម្សៅពូនជាភ្នំបានយើងត្រូវលាយគ្រឿងតែយើងមានម្សៅបើសិនជាអ្នកទាំងអស់គ្នាមិនមានម្សៅអាចប្រើប្រាស់បើសិនជាមានដីអាចប្រើប្រាស់ដីក៏បានដែរចា៎នេះគឺជាម្សៅអង្ករយើងអាចយកម្សៅអង្ករនេះដើម្បីមកសូនចាចាហើយយើងត្រូវការទឹកក្តៅឧណ្ហៗអញ្ចឹងខ្ញុំចាំបាច់ត្រូវការបង្កើតទឹកបន្តែយើងទុកមួយសន្ទុះសិនចាឥឡូវយើងត្រូវការទឹកដើម្បីធ្វើឲ្យម្សៅនេះបង្ខំគ្នាស្អិតដំបូងយើងដាក់ប៉ុណ្ណេះសិនឥឡូវយើងបានហើយដំបូងយើងត្រូវយកកៅនេះដបតូចនេះដាក់ចូលនៅក្នុងខ្ទះរបស់យើងហើយយើងយកម្សៅនេះមកពូនជំហានបន្ទាប់គឺយើងត្រូវដាក់ទឹកក្តៅឧណ្ហៗនេះគឺជាកូនភ្នំរបស់យើងចាបន្ទាប់មកគឺយើងចាក់ទឹកក្តៅឧណ្ហៗរបស់យើងចូលទៅក្នុងដបកុំឲ្យវាពេញពេកច
ចាដូច្នេះដល់ពេលយើងដាក់ទឹកក្តៅអនុនហើយខ្ញុំយើងដាក់លក្ខអាហារចូលទៅក្នុងកែវនោះដើម្បីឲ្យវាមានពណ៌ចាឥឡូវនេះយើងនឹងប្រើប្រាស់សារធាតុម្សៅសូដាឥឡូវនេះយើងត្រូវដាក់ម្សៅមេនំប៉័ងបញ្ចូលចាក្រោយពីដាក់ម្សៅមេនំប៉័ងហើយចាយើងត្រូវការទឹកខ្មេះដើម្បីជំនួយបន្ថែមចាហើយយើងនឹងដាក់សាប៊ូបន្ទុះភ្នំភ្លើងបានផ្ទុះហើយបំពង់ផ្សែងវាបានបង្កើតនៅឧស្ម័នដែលភាយចេញមកហើយនឹងពពុះនេះគឺវាដូចគ្នាបេះបិទទៅនឹងបន្ទុះភ្នំភ្លើងធម្មជាតិឥឡូវយើងបានឃើញអំពីគំរូនៃបន្ទុះភ្នំភ្លើងអញ្ចឹងជាសរុបមកវិញយើងឃើញថាម៉ាក់ម៉ាដែលអាចចេញមកពីខាងក្នុងនៃផែនដីរបស់យើងចេញមកខាងក្រៅបានលុះត្រាតែមានឧស្ម័នដែលវារុញនៃសារធាតុរាវនោះចេញមកខាងក្រៅដូច្នេះយើងដឹងហើយនៅខាងក្នុងនៃសម្បកផែនដីរបស់យើងក៏មានឧស្ម័ននៅខាងក្នុងនោះផងដែរដូច្នេះវាដូចគ្នាបែបជាមួយនៅអ្វីដែលយើងកំពុងតែបង្កើតជាគំរូនៅទីនេះគឺការមានប្រតិកម្មរវាងម្សៅមេនំប៉័ងជាមួយនឹងទឹកខ្មេះហើយនឹងសាប៊ូវាធ្វើឲ្យមានប្រតិកម្មជាឧស្ម័នកាបូនិកចេញមកដូច្នេះវាបង្កើតវាបានរុញនៅសារធាតុរាវនៅខាងក្នុងចេញមកខាងក្រៅចាយើងប្រើប្រាស់ទឹកក្តៅដើម្បីដាក់ចូលគឺគ្រាន់តែជាការជួយជំរុញឲ្យវាងាយមានប្រតិកម្មតែប៉ុណ្ណោះអញ្ចឹងគំរូនៃបន្ទុះភ្នំភ្លើងរបស់នាងខ្ញុំដែលបង្ហាញជូននៅពេលនេះសូមចប់តែប៉ុណ្ណេះប្រសិនជួបគ្នាជាមួយនឹងប្រធានបទថ្មីមួយទៀតគឺនិយាយអំពីការកកើតនៃសិលាមហាតាមរយៈវត្តសិលាចាឥឡូវយើងពិនិត្យមើលទាំងអស់គ្នាខ្ញុំមានគំរូដើម្បីធ្វើការពិសោធន៍នៃគំរូនេះបានចាំបាច់គឺយើងត្រូវការដឹងអំពីថាតើយើងធ្វើអ្វីមានគោលបំណងអីអញ្ចឹងគោលបំណងនៅទីនេះក្នុងប្រធានបទនេះគឺយើងចង់បង្ហាញអំពីដំណើរវិវត្តពីសិលាមួយប្រភេទទៅកាន់សិលាមួយប្រភេទទៀតតាមរយៈវត្តរបស់វាយើងដឹងច្បាស់ហើយថាវត្តសិលានៅក្នុងធម្មជាតិយើងមិនអាចមើលឃើញភ្លាមភ្លាមនោះទេវាត្រូវការពេលវេលាយូរហើយឆ្លងកាត់នៅដំណាក់កាលផ្សេងផ្សេងដូច្នេះដើម្បីឲ្យយើងងាយយល់អំពីគំនិតនៅក្នុងវត្តនៃសិលានេះខ្ញុំនៅបង្កើតគំរូមួយដែលខ្ញុំនឹងប្រើប្រាស់ស្ករផែនដែលយើងខ្មែរយើងហៅថាស្ករផែនដែលជាប្រភេទស្ករត្នោតនោះមកធ្វើជាគំរូពិសោធន៍ចា៎ដើម្បីពិសោធន៍នៅគំរូនេះបានយើងចាំបាច់នៅមានឧបករណ៍និងសម្ភារៈមួយចំនួនចា៎សម្ភារៈដែលមាននៅទីនេះទី1គឺខ្ញុំមានបង្ហាញអំពីគំរូនៃសិលានេះគឺជាប្រភេទសិលា Kness វាជាប្រភេទសិលាប្រែកំណើតហើយនេះគឺជាសិលា Granit វាជាប្រភេទសិលាមាក់ម៉ាហើយមួយប្រភេទនេះវាជាសិលាប្រភេទសិលាកំតិកកំណត់ដែលយើងហៅថាសិលាខ្សាច់
ក្របគ្រឿងចា៎ដើម្បីបង្កើតបានជាគំរូនៃប្រភេទសាលាទាំងនេះខ្ញុំមានឧបករណ៍ផ្សេងទៀតដូចជានេះគឺជាកែវពង្រីកដៃដែលយើងអាចពិនិត្យមើលទៅលើក្រាមនៃក្របសាលាក៏ដូចជាក្របស្កនៅទីនេះផងដែរហើយយើងមានចានបន្ទះអាលុយមីញ៉ូមសម្រាប់ធ្វើហើយយើងមានប្រអប់សម្រាប់បង្កើតនៅគំរូសាលាហើយគឺយើងមានដង្កៀបព្រោះយើងនឹងត្រូវការគៀបចានរបស់យើងនេះហើយយើងត្រូវការទៀនហើយនឹងឈើគូសឬក៏បើមានអត់មានឈើគូសដែលកេះក៏បានដែរហើយនឹងយើងមានយើងអាចហៅវាថាជាដំបងដើម្បីបំបែកនៅដុំស្កប់ហានហើយយើងមានស្បោងផ្លាស្ទិកនេះផងដែរចាអញ្ចឹងវិធីសាស្ត្ររបស់ខ្ញុំទី1ខ្ញុំមុននឹងចាប់ផ្ដើមដំណើរការខ្ញុំសូមបង្ហាញអំពីវត្តរបស់សិលាសិនចាសូមតាមដានជាមួយខ្ញុំនេះគឺជាយាករាមនៃវត្តរបស់សិលាទាំងមូលយើងដឹងហើយថាសិលាមាន3ប្រភេទធំធំជាប្រភេទសិលាមាក់ម៉ាសិលាកំតិកកំណោនិងសិលាប្រែកំណើតហើយសិលាទាំង3ប្រភេទនេះវាមានការឆ្លងកាត់ជីវិតរបស់វាឧទាហរណ៍ពីសិលាមាក់ម៉ាដើម្បីคลายមកទីសិលាកំតិកកំណោតើវាត្រូវឆ្លងកាត់លក្ខខណ្ឌអ្វីខ្លះឆ្លងកាត់ដំណាក់កាលនិងលក្ខខណ្ឌអ្វីខ្លះទី1ពីសិលាមាក់ម៉ាដើម្បីមកដល់ជាសិលាកំតិកកំណោទី1គាត់ត្រូវសិលាមាក់ម៉ានេះត្រូវទទួលរងនឹងការសំណឹកឬក៏ពុកផុយដើម្បីឲ្យដុំសិលានេះបំបែកទៅជាកំតិកកំណោឬក៏ប្រភេទសិលានេះស្តុករិចរិលហើយបានជាកំតិកកំទីដែលយើងហៅថាជាកំតិកកំណោនោះនៅពេលដែលកំតិកកំណោនេះវាចាក់បង្កលលើគ្នាសារធាតុគីមីមួយចំនួនវាបានបង្ខំគ្នាហើយវាក៏រឹងក៏คลายមកជាសិលាកំតិកកំណោអញ្ចឹងយើងសួរទៀតថាតើសិលាកំតិកកំណោអាចប្រែមកជាសិលាប្រែកំណោបានដោយរបៀបណាគឺវាអាចប្រែបានតាមរយៈវាត្រូវការលក្ខខណ្ឌ2ទី1គឺកម្ដៅនិងសម្ពាធប្រសិនបើមិនមានសម្ពាធគ្រប់គ្រាន់ឬក៏កម្ដៅគ្រប់គ្រាន់ទេពីសិលាមួយប្រភេទនេះពីសិលាកំតិកកំណោនេះមកសិលាប្រែកំណោមិនអាចប្រែបានទេហើយយើងសួរបន្តទៀតថាតើសិលាប្រែកំណោនេះវាអាចវិវត្តប្រែមកជាសិលាមាក់ម៉ាវិញដែរឬទេគឺតើតាមរយៈលក្ខខណ្ឌដូចម្ដេចទី1សិលាប្រែកំណានេះអាចប្រែមកជាសិលាមាក់ម៉ាវិញបានលុះត្រាតែវាឆ្លងកាត់នៅអីការរលាយអញ្ចឹងដើម្បីរលាយនៅសិលានេះបានវាត្រូវការសៃតនហាភាពអញ្ចឹងនៅពេលដែលវារលាយហើយវាបានคลายមកទៅជាមាក់ម៉ាចាបន្ទាប់មកមាក់ម៉ាដែរសិលានេះបានរលាយមកជាមាក់ម៉ាហើយនោះនៅពេលដែលវាអាចជ្រៀតចេញមកលើផ្ទៃផែនដីបានវាចាប់ផ្ដើមចុះត្រជាក់កក់រឹងពេលនោះគេចាប់ផ្ដើមហៅវាថាជាសិលាប្រភេទសិលាមាក់ម៉ាដូច្នេះនេះគឺជាដំណើរការមួយប៉ុន្តែមិនជាទូទៅវាមិនមែនមានន័យថាគ្រប់នៃសិលាប្រភេទសិលាមួយមកប្រភេទសិលាមួយវាមិនមែនតែងតែប្រែប្រួលឬក៏ផ្លាស់ប្ដូរពីសិលាប្រែកំណត់តាមលំដាប់មកសិលាកំតិកកំណត់ឬក៏មកសិលាប្រែកំណត់ឬក៏សិលាប្រែកំណត់មកសិលាមាក់ម៉ាទេពេលខ្លះពីសិលាមាក់ម៉ាក៏អាចคลายមកជាសិលាប្រែកំណត់វិញបានផងដែរចា៎ហើយពេលខ្លះទៀតតាមរយៈ
សេតានភាពសម្ពាធនេះឯងហើយពេលខ្លះទៀតពេលសិលាកំតិកកំណត់នេះអាចមកជាសិលាម៉ាក់ម៉ាបានផងដែរតាមរយៈវារលាយខ្លាចទៅជាម៉ាក់ម៉ាហើយវាក៏បង្កើតបានជាសិលាម៉ាក់ម៉ាហើយមួយវិញទៀតពីសិលាប្រែកំណើតអាចខ្លាយមកជាសិលាម៉ាក់ម៉ាតាមរយៈនៃការរលាយរបស់វាអញ្ចឹងតើដំណើរការរបស់វាមានទម្រង់និងលក្ខណៈដូចម្ដេចនឹងខ្ញុំសូមលើកបង្ហាញនៅដុំស្គរនេះនេះគឺជាដុំស្គរថ្នោតដែលជាទូទៅយើងហៅថាស្គរថ្នោតតែប្រភេទស្គរផែនអញ្ចឹងខ្ញុំប្រើប្រាស់ដុំស្គរផែននេះគឺតំណាងឲ្យសិលាម៉ាក់ម៉ាគឺដូចគ្នាទៅនឹងសិលាក្រានីតយើងដឹងហើយថានៅក្នុងសិលាម៉ាក់ម៉ានេះគឺវាមានក្រាមរបស់វាចាគឺយើងអាចមើលនៅក្នុងនេះគឺវាមានក្រាមដែលយើងអាចពិនិត្យមើលក្រាមតាមរយៈកែវពង្រីកដៃនេះហើយបើសិនយើងពិនិត្យមើលស្គរផែនវិញគឺវាមានលក្ខណៈស្រដៀងគ្នាទៅនឹងក្រាមរបស់សិលាម៉ាក់ម៉ាផងដែរដូច្នេះហើយបានជាខ្ញុំយកដុំស្គរផែននេះតំណាងឲ្យសិលាម៉ាក់ម៉ាអញ្ចឹងខ្ញុំសូមសរសេរនៅកន្លែងនេះដាក់ថាដុំស្គរផែនចា៎នៅពេលនេះយើងដឹងហើយថាដើម្បីបង្កើតបានជាសេឡាងកំតិកកំណោបានលុះត្រាវាទទួលរងសំណឹកឬក៏ការពុកផុយឬក៏ការបែកបាក់ដើម្បីឲ្យคลายទៅជាបំណែកចា៎ពេលបំណែកបានហើយទៅបានវាចាក់បង្កដូច្នេះឥឡូវខ្ញុំសូមធ្វើជាគំរូដល់ខ្ញុំបំបែកនៅដុំសេឡានេះចា៎សូមពិនិត្យមើលឥឡូវដុំស្គរផែននេះត្រូវបានបំបែកជាដុំតូចៗដែលយើងហៅថាជាកំតិកកំណរចាឥឡូវយើងពិនិត្យមើលនៅពេលដែលកំតិកកំណរនេះវាទទួលរងនឹងការចាក់បង្កជាបន្តបន្ទាប់ណានៅពេលដែលវាទទួលរងនឹងការចាក់បង្កជាបន្តបន្ទាប់វាតម្រៀបបានកវាចាក់បង្កជាបន្តបន្ទាប់វាក៏คล้ายទៅជាសិលាកំតិកកំណរយើងពិនិត្យមើលនៅក្នុងនេះនេះជាសិលាកំតិកកំណរពិតប្រាកដយើងមើលនៅក្នុងនេះគឺវាមានដុំក្រាមណាវាមានក្រាមធំមានក្រាមតូចផ្សេងផ្សេងដែលវាបង្ខំគ្នាឬហើយអញ្ចឹងវាដូចគ្នាបេះបិទទៅនឹងស្គររបស់យើងដែលនៅក្នុងនេះដែលវាបានចាក់បង្គោហើយវារក្សានៅបំណែកតូចតូចនោះបង្ខំគ្នានេះគឺជាគំរូនៃការធ្វើសិលាកំតិកកំណរអញ្ចឹងបន្តទៀតថាតើសិលាកំតិកកំណរនេះវាคล้ายមកជាសិលាប្រែកំណត់បានដោយរបៀបណាអញ្ចឹងលក្ខណ្ឌអំបីមិញយើងបានបញ្ជាក់ប្រាប់ហើយថាពីសិលាកំតិកកំណរនេះប្រែមកជាសិលាប្រែកំណត់បានលុះត្រាវាឆ្លងកាត់កម្ដៅនិងសម្ពាធអញ្ចឹងខ្ញុំនឹងបង្កើតកម្ដៅនិងសម្ពាធសូមពិនិត្យមើលជាមួយនឹងនាងខ្ញុំនាងខ្ញុំនឹងដាក់សម្ពាធទៅលើដុំស្គរនេះដើម្បីឲ្យការតម្រៀបរបស់វាចា៎ឥឡូវបានឃើញហើយសិលាកំតិកកំណរខ្ញុំនឹងបន្ថែមសម្ពាធការសង្កត់របស់ខ្ញុំនេះគឺតំណាងឲ្យសម្ពាធដែលកើតឡើងនៅក្នុងធម្មជាតិ
នៅពេលដែលយើងបន្ថែមសម្ពាធមានន័យថាកម្ដៅក៏វាបានកើតឡើងផងដែរឥឡូវយើងពិនិត្យមើលពេលដែលវាទទួលរងនៅសម្ពាធហើយតើវាមានរូបរាងនិងលក្ខណៈដូចម្ដេចសូមពិនិត្យមើលជាមួយនឹងនាងខ្ញុំនេះគឺជាដុំស្គរដែលទទួលរងនៅសម្ពាធរួចរាល់ហើយវាคล้ายទៅជាសិលាប្រែកំណើតអញ្ចឹងយើងសូមមើលនេះគឺជាគំរូនៃសិលាប្រែសិលាប្រែកំណើតដែលមានឈ្មោះថាសិលា Kness អញ្ចឹងយើងពិនិត្យមើលតើតើវាមានភាពស្រដៀងគ្នាយ៉ាងដូចម្ដេចយើងដឹងហើយថាសិលាប្រែកំណើតវាមានលក្ខណៈជាស្ទាប់ពេលខ្លះវាមានលក្ខណៈជាស្ទាប់ហើយពេលខ្លះវាគ្មានលក្ខណៈជាស្ទាប់អញ្ចឹងយើងឃើញនៅពេលដែលការតម្រៀបរបស់វាគឺមិនដូចគ្នានឹងការតម្រៀបពីដំបូងរបស់សិលាដើមទេហើយក៏មិនដូចគ្នាទៅនឹងសិលាកំតិកកំណត់ដែលយើងឃើញយ៉ាងមិញមិញដែរដូច្នេះយើងអាចមើលឃើញការតម្រៀបរបស់វាខុសហើយសូម្បីតែរូបធាតុមួយចំនួនរបស់វាក៏មានការប្រែប្រួលផងដែរចាឥឡូវយើងបានសិលាប្រែកំណត់ហើយតើវាអាចคล้ายទៅជាសិលាម៉ាក់ម៉ាយ៉ាងដូចម្ដេចអញ្ចឹងលក្ខខណ្ឌដើម្បីឲ្យคล้ายជាសិលាម៉ាក់ម៉ាបានលុះត្រាតែវារលាយសិនអញ្ចឹងយើងនឹងធ្វើវាឲ្យរលាយតើយើងធ្វើដូចម្ដេចអញ្ចឹងខ្ញុំចាំបាច់ត្រូវការកម្ដៅក្នុងការរំលាយសិលាប្រែកំណត់ឥឡូវយើងនឹងធ្វើការដុតកម្ដៅរបស់វាដើម្បីឲ្យវារលាយការដុតកម្ដៅនេះតំណាងឲ្យការកម្ដៅនៅក្នុងផែនដីដែលរំលាយសិលាហើយការរលាយរបស់វាតើវានឹងคล้ายទៅជាអ្វីចាអញ្ចឹងសូមតាមដានមើលទាំងអស់គ្នាឥឡូវនេះកម្ដៅវាបានធ្វើឲ្យផ្នែកខ្លះនៃដុំស្គររបស់យើងរលាយហើយយើងក៏អាចមើលឃើញអំពីសារធាតុរលាយមួយចំនួនផងដែរឥឡូវយើងមើលឃើញសិលានៃដុំស្គររបស់យើងនេះវាបានរលាយស្ទើរតែសពសាច់អស់ហើយយើងឃើញថាវាជាសារធាតុរាវតើសារធាតុរាវនេះតំណាងឲ្យអីសារធាតុរាវនៅទីនេះនៃការរលាយរបស់ស្គរនេះគឺតំណាងឲ្យម៉ាក់ម៉ាដែលនៅក្នុងស្នូផែនដីឬក៏នៅក្នុងសម្បកផែនដីឬក៏នៅក្នុងតំបន់ម៉ងតូនៅពេលណាដែលម៉ាក់ម៉ានេះវារលាយហើយវាបានកករឹងពេលដែលវាចេញមកដល់ឬក៏នៅក្នុងស្រទាប់នៃសម្បកផែនដីឬក៏វាចេញមកដល់ខាងលើនៃសម្បកផែនដីវាក៏បានកករឹងហើយคล้ายទៅជាសិលាអញ្ចឹងឥឡូវយើងបានម៉ាក់ម៉ាដូច្នេះខ្ញុំសូមទុកវាដើម្បីឲ្យវាស្ងួតចុះត្រជាក់ថាតើវាអាចคล้ายទៅជាសិលាម៉ាក់ម៉ាដែរឬទេអញ្ចឹងឥឡូវយើងសូមមើលពេលទុកឲ្យវាត្រជាក់ចាឥឡូវនេះសិលារបស់យើងចាប់ផ្ដើមកក់រឹងហើយគឺម៉ាក់ម៉ារបស់យើងចាប់ផ្ដើមកក់រឹងហើយយើងពិនិត្យមើលទាំងអស់គ្នាថាតើវាមានដូចលក្ខណៈដំបូងដែលយើងបានធ្វើជាមួយគ្នាអត់នៅពេលដំបូងនៃសិលាម៉ាក់ម៉ាដែលយើងកំណត់ថាដុំស្គរផែននេះគឺជាសិលាម៉ាក់ម៉ាលទ្ធផលគឺយើងឃើញថាវារក្សានៅដូចដើមដូច្នេះមានន័យថាពីសិលាមួយប្រភេទអាចវិវត្តមកជាសិលាមួយប្រភេទទៀតហើយអាចត្រឡប់មករកសិលាដើមរបស់វាវិញបានតែសូមបញ្ជាក់ថានៅក្នុងដំណើរកកសិលានៅក្នុងធម្មជាតិពិតប្រាកដរូបធាតុ
បែបណាគឺវាកើតមកវិញនៅរូបធាតុបែបនោះវាអត់មានការប្រែប្រួលឬក៏បាត់បង់ទេប៉ុន្តែករណីផលយើងស្គាល់នេះហាក់ដូចជាវាមានការប្រែប្រួលពណ៌បន្តិចដោយសារតែការពេលដែលយើងប្រើកម្ដៅទៅវាអាចធ្វើឲ្យសារធាតុមួយចំនួនរលាយបាត់ដែលវាមិនឆ្លោះបញ្ចាំងអំពីការពិតដែលថានៅក្នុងធម្មជាតិសារធាតុទាំងអស់នោះរលាយបាត់នោះទេចានេះគឺជាកំណត់សម្គាល់ដូច្នេះនៅក្នុងដំណើរវិវត្តឬក៏ដំណើរនៃវត្តរបស់សិលាគឺវានៅក្នុងធម្មជាតិគឺវាឆ្លងកាត់នៅដំណាក់កាលនីមួយនីមួយហើយវានឹងត្រឡប់មករកប្រភេទនៃសិលានោះវិញដល់ដែរបាទអញ្ចឹងគឺនៅថ្ងៃនេះគឺយើងនឹងចាប់ដើមធានបត់ថ្មីមួយទៀតគឺនិយាយអំពីវត្តសិលាដែរហាក់បីដូចជាប្រហាក់ប្រហែលទៅនឹងធានបត់មុនដែរគឺនៅក្នុងនេះគឺខ្ញុំចង់បង្ហាញពីវត្តសិលានៃសិលាកំតិចកំណោគោលបំណងគឺយើងចង់បង្ហាញពីការប្រែប្រួលនៃដំណាក់កាលមួយមួយនៅក្នុងវត្តសិលាគឺនៅក្នុងនេះគឺខ្ញុំចាប់ដើមអំពីនិយាយអំពីកំតិចកំណោគឺយើងបាទការកំតិចកំណោគឺមានការចាក់បង្កឬក៏បង្ខាំគ្នាគឺបង្កើតបានជាសិលាកំតិចកំណោគឺដូចក្នុងនេះគឺយើងមានសិលាកំតិចកំណោជាឧទាហរណ៍ស្រាប់បន្តមកទៀតគឺនៅពេលដែលសិលាកំតិចកំណោហ្នឹងវាមានទទួលនៅការរងសម្ពាធហើយនឹងកម្ដៅគឺធ្វើឲ្យមានការប្រែប្រួលទៅជាសិលាប្រែកំណត់គឺឧទាហរណ៍នេះគឺជាសិលាក្រេះដែលជាសិលាប្រភេទនៃសិលាប្រែកំណត់អញ្ចឹងនៅពេលដែលសិលាប្រែកំណត់ហ្នឹងវារលាយបង្កើតបានជាម៉ាក់ម៉ាតាមរយៈកម្ដៅខ្លាំងគឺបង្កើតបានជាម៉ាក់ម៉ាហើយពេលដែលវាចុះត្រជាក់គឺបង្កើតបានជាសិលាម៉ាក់ម៉ាគឺសិលាក្រានីតនេះគឺជាប្រភេទនៃសិលាម៉ាក់ម៉ាទាំងក្នុងនេះគឺជាប្រភេទនៃសិលាតែដោយសារយើងនឹងមានការពិបាកដូច្នេះខ្ញុំនឹងបង្ហាញពីគំរូនៃសិលាកំតិចកំណោដែលចាប់ដើមអំពីកំតិចកំណោអញ្ចឹងការបង្កើតនៃវត្តសិលាគំរូក្នុងការបង្កើតនៅវត្តសិលាចេញពីកំតិចកំណោនេះគឺយើងត្រូវការសម្ភារៈមួយចំនួនដូចជានៅលើតុនេះយើងមានស្រាប់គឺយើងមានម៉ាក់ដៃពណ៌អាចជាប្រភេទម៉ាក់ដៃពណ៌ទៀនដែលយើងអាចមានច្រើនកាន់តែល្អហើយបាទម៉ាក់ដៃប្រភេទពណ៌ដែរគឺឈើហើយនោះគឺយើងមានឧបករណ៍សម្រាប់បាទខួងហើយបាទមានចានអាលុយញោមមានដង្កៀបគៀបបាទមានទៀនហើយនឹងតិកេះបន្ទាប់មកគឺយើងមានបាទបាទកំប៉ុងជ័រហើយនឹងស្បោងផ្លាស្ទិកដែលសម្រាប់ប្រើទាំងនោះនោះគឺយើងអាចដំណើរការគឺយើងត្រូវការចេញពីកំតិចកំណោអញ្ចឹងការដែលបង្កើតកំតិចកំណោគឺខ្ញុំយកបាទខ្មៅដៃទៀនហើយនឹងខ្មៅដៃឈើនេះគឺយើងនឹងបាទឈូសឬក៏យើងខួងវាជាមួយនឹងប្រដាប់ខួងគឺបានជាកំតិចកំទីហើយឬក៏កំតិចកំណោបាទអញ្ចឹងវាមានឈើមានទៀនយើងអាចខួងវាស្រួលបាទយើងអាចប្រើពណ៌ពណ៌ខុសគ្នាគឺវាកំតិចកំទីកំតិចកំណោវាមានលក្ខណៈខុសៗគ្នាវាអាចជាក្របក្រាមឬក៏អាចជាបន្ទះវាមានពណ៌ខុសៗគ្នាបាទអញ្ចឹងគឺយើងអាចធ្វើការខួងបាទខ្មៅដៃពណ៌តែមានលក្ខណៈជាទៀនជាឈើច្រើនខុសៗគ្នាគឺបាទយូរទៅគឺយើងបាននៅកំតិចកំណោច្រើនអញ្ចឹងគឺយើងប្រើរយៈពេលយូរយើងអាចខួងគឺយើងបាននេះគឺខ្ញុំខួងបាទទុកគឺយើងបានបាទកំតិចកំណោច្រើនអញ្ចឹងបន្ទាប់មកទៀតគឺយើងអាចធ្វើការបាទប្រមូលនៅកំតិចកំណោនេះគឺយើងបានដំណើរឲ្យកំតិចកំណោអញ្ចឹងគឺបន្ទាប់មកគឺយើងចាប់ដើមធ្វើការចាក់បងកោឬក៏បង្ខាំងវានឹងបង្កើតបានជាសិលាកំតិចកំណោអញ្ចឹងគឺការចាក់បង្កោឬបង្ខាំងនៅក្នុងធម្មជាតិគឺវាមានប្រើរយៈពេលយូរតាមរយៈខ្យល់រយៈទឹកជាដើម
ទាំងនោះនេះគឺយើងអាចប្រើការចាក់អង្គរដោយការរួយបាទកំតិកកំណនេះវាមានលក្ខណៈជាឈើជាទៀនបាទគឺចាក់អង្គរលើគ្នាទៅគឺយើងឃើញថាវាមានលក្ខណៈបាទបានដូច្នេះបាទអញ្ចឹងគឺឃើញថាវាជាសិលាកំតិកកំណដែលវាមានក្រាមបាទទូចធំឬក៏បាទពណ៌ខុសៗគ្នាទៅតាមប្រភេទនៃកំតិកកំណឬក៏កំតិកកំទីអញ្ចឹងពេលដែលយើងបាទទុកឲ្យវាមានការរងនូវសម្ពាធឬក៏កម្ដៅគឺមានការប្រែប្រួលពីសិលាកំតិកកំណនេះទៅជាសិលាប្រែកំណើតអញ្ចឹងនៅក្នុងនេះគឺខ្ញុំប្រើស្បោងផ្លាស្ទិកនេះដើម្បីទ្រាប់ទៅលើបាទកំប៉ុងមួយទៀតហើយខ្ញុំអាចបាទកែសម្រួលចាក់វាចូលមកក្នុងនេះបាទអញ្ចឹងគឺយើងប្រើការសង្កត់ដែលជាសម្ពាធបាទអញ្ចឹងយើងអាចដាក់ថែមវាច្រើនដើម្បីសង្កត់វាបានទៅជាសាលាផ្ទាំងធំបាទអញ្ចឹងគឺយើងអាចប្រើកំប៉ុងនេះដើម្បីធ្វើការសង្កត់បាទគឺយើងប្រើសម្ពាធខ្លាំងបាទអញ្ចឹងគឺយើងឃើញថាយើងបាននៅសិលាប្រភេទបាទសិលាប្រែកំណើតគឺមានលក្ខណៈខុសគ្នាសិលាមុនគឺយើងឃើញថាវាមានលក្ខណៈបាទរាងណែនណាន់ហើយវាមានលក្ខណៈជាដុំគឺយើងឃើញថាវាមានពណ៌ចម្រុះគឺតាក់ទងជាមួយនឹងកំទីកំណរខុសគ្នាតបមកទៀតគឺយើងបានសិលានេះហើយគឺជាសិលាប្រែកំណើតដោយសារការរងនៅសម្ពាធនឹងកំដៅខ្លាំងគឺវាបង្កើតជាសិលាមួយដែលណែនណាន់ដែលជាដុំហើយយើងនឹងធ្វើឲ្យវាទៅជាសិលាមកម៉ាតាមរយៈការរលាយអញ្ចឹងគឺការរលាយគឺខ្ញុំប្រើបាទសិលានេះគឺនៅលើមន្ទះលុយញោមបាទបន្តមកទៀតគឺយើងប្រើទៀនដើម្បីបាទដុតបាទអញ្ចឹងគឺយើងអាចបាទដុតបាទមើលទាំងអស់គ្នាថាតើវានឹងប្រែបាទការរលាយវាយ៉ាងម៉េចដែរពីសិលាប្រែកំណើតទៅជាម៉ាក់ម៉ាបាទអញ្ចឹងយើងប្រើរយៈពេលយូរដែរក្នុងការកម្ដៅវាឲ្យវារលាយបាទដោយសតាមភាពរបស់យើងបាទអញ្ចឹងយើងឃើញថាវាចាប់ដើមនឹងរលាយម្ដងតម្ដងបាទអញ្ចឹងយើងអាចចាក់ម៉ាក់ម៉ានេះបណ្ដាលមកលើកែវមួយទៀតបាទជាម៉ាក់ម៉ាបាទអញ្ចឹងគឺបាទចុងចប់គឺយើងឃើញថាវារលាយទៅជាម៉ាក់ម៉ាអស់បាទតែយើងអាចចាក់ផ្ទេរមកចានមួយទៀតនេះបាទអញ្ចឹងយើងឃើញថាយើងបាននៅប្រភេទបាទម៉ាក់ម៉ាអញ្ចឹងពេលដែលម៉ាក់ម៉ាចុះដងត្រជាក់គឺវានឹងកើតបានជាសិលាម៉ាក់ម៉ាអញ្ចឹងដូច្នេះយើងអាចទុកឲ្យវាត្រជាក់ហើយយើងនឹងសង្កេតបាននៅជាបាទប្រភេទសិលាម៉ាក់ម៉ាបាទអញ្ចឹងការដែលចោះឲ្យត្រជាក់គឺអាចលឿនគឺយើងអាចដាក់ទឹក
បាទត្រាំទឹកគឺឆាប់ត្រជាក់បាទយើងដាក់ត្រាំទឹកពីខាងក្រោមទៅវានឹងអាចចុះត្រជាក់លឿនហើយយើងនឹងបានទៅជាប្រភេទសាឡាម៉ាម៉ាមួយបាទអញ្ចឹងពេលដែលវាត្រជាក់គឺយើងឃើញថាយើងបាននៅបាទប្រភេទសាឡាម៉ាម៉ាដូច្នេះឯងបាទអញ្ចឹងយើងឃើញថាយើងបាននៅជាប្រភេទសាឡាម៉ាម៉ាបាទដែរជាដុំដូច្នេះគឺយើងបានមកដល់នៅសាឡាម៉ាម៉ាអញ្ចឹងនៅពេលដែលសាឡាម៉ាម៉ាវាទទួលរងនូវសំណឹកឬក៏ការពុកផុយវានឹងបង្កើតបានជាកំទេចកំណរមកវិញហើយដូច្នេះគឺយើងអាចនៅពេលដែលវាពុកផុយបាទគឺអាចបាទបេះបំបែកវាជាដុំទូចទូចនោះវានឹងទៅជាបាទកំទេចកំណរអញ្ចឹងគឺយើងបានមកវិញគឺនៅវត្តទីឡាងទីកំណរមានណាយើងបំបែកឬក៏វាទទួលរងនូវការពុកផុយគឺបានជាកំទេចកំណរដូច្នេះបាទដំណើរការនៃការបង្ហាញពីវត្តសិលារបស់យើងគឺយើងចាប់ដើមចេញពីកំទេចកំណររហូតដល់នៃដំណាក់កាលនៃវត្តសិលាមួយមួយគឺយើងឃើញថាចុងបញ្ចប់គឺយើងបាននៅសិលាកំទេចកំណរតាមរយៈការប្រែប្រួលទៅជាសិលាកំទេចកំណរប្រែប្រួលទៅជាសិលាកំប្រែកំណើតហើយនឹងសិលាមកមកតាមរយៈដំណាក់កាលនឹងបាតុភូតតែតទៅជាមួយនឹងសម្ពាធតទៅជាមួយនឹងការលលាយនិងការចាក់បង្កដូច្នេះការបង្ហាញនេះគឺជាគំរូមួយដែលយើងបង្ហាញពីវត្តនៃសិលាកំទេចកំណរតែជាក់ស្ដែងយើងឃើញថានៅក្នុងវត្តនៃសិលាកំទេចកំណរគឺសមាសភាពរបស់វាគឺនៅតែដដែលតែដោយសារយើងធ្វើនេះគឺយើងយកនៅឧបករណ៍ដែលតំណាងដូច្នេះយើងឃើញថានៅទីបំផុតគឺវាមានលក្ខណៈប្រែប្រួលដោយសារវាមានការដូរពណ៌ឬក៏មានលក្ខណៈជាការរលាយចូលគ្នានៃសារធាតុទាំងអស់នោះតែបើជាក់ស្ដែងនៅក្នុងជីវភាពឬក៏នៅក្នុងធម្មជាតិពិតប្រាកដគឺវាថាវាអត់មានការប្រែប្រួលអីកូពីលក្ខណៈដើមរបស់វាហ្នឹងទេបាទអញ្ចឹងគឺភានបត់របស់យើងគឺសន្មតថាបញ្ចប់តែប៉ុណ្ណេះបាទអញ្ចឹងគឺនៅពេលនេះគឺយើងមកបន្តនៅភានបត់ថ្មីមួយទៀតគឺយើងនិយាយអំពីបាទម៉ាស់របស់ខ្យល់ទាំងនិយាយទូទៅបាទលោកស្រីឬក៏អ្នកទាំងអស់គ្នាបានដឹងហើយថានៅក្នុងបរិយាកាសយើងគឺមានខ្យល់អញ្ចឹងគឺវត្ថុបំណងរបស់យើងចង់ដឹងថាខ្យល់ក្នុងបរិយាកាសនេះវាមានទម្ងន់ឬក៏អត់អញ្ចឹងចង់ដឹងថាមានទម្ងន់ឬក៏អត់យើងត្រូវការសម្ភារៈដើម្បីធ្វើពិសោធន៍សម្ភារៈគឺមាននៅលើតុស្រាប់គឺមានជញ្ជីងអេឡិចត្រូនិកដែលជញ្ជីងនេះគឺយើងយកខាងក្រៅក្បៀសពីខ្ទង់គឺវាមានលក្ខណៈសុក្រិតនៅក្នុងការថ្លឹងបាទប៉ោងប៉ោងទៅទេហើយគឺយើងមានចំនួនប៉ោងប៉ោងហើយនឹងស្នប់សម្រាប់បាទបូមខ្យល់ពីបរិយាកាសហើយយើងបាញ់បញ្ចូលអញ្ចឹងគឺសម្ភារៈគឺយើងមានលក្ខណៈងាយងាយគឺយើងត្រូវការតែ3ទេជញ្ជីងអេឡិចត្រូនិកដែលយើងមានខ្នាតក្រិតដល់ទៅក្រោយពីស្ពីខ្ទង់បាទប៉ោងប៉ោងហើយនឹងបាទស្នប់បើកខ្យល់ពីបរិយាកាសអញ្ចឹងគឺខ្ញុំនឹងបង្ហាញពីដំណើរការគឺដំបូងបំផុតគឺយើងបើកជញ្ជីងបាទអេឡិចត្រូនិកហើយយើងដាក់នៅបាទខ្នាត00បន្ទាប់មកទៀតគឺយើងយកប៉ោងចំនួន1ដាក់ឆ្លឹងមើលពីលើហ្នឹងបាទគឺយើងឃើញថាបាទប៉ោងប៉ោងមួយនេះគឺមានទម្ងន់មួយក្បៀស15ក្រាមបាទមួយក្បៀស15ក្រាមយើងទៅសេចូលបន្ទាប់មកទៀតគឺយើងចាប់ដើមបាទបញ្ចូលខ្យល់ពីបរិយាកាសដោយប្រើស្នប់ទូចនេះបាទផ្លុំបាញ់បញ្ចូលក្នុងប៉ោងប៉ោងនេះបាទរហូតដល់ធំប
បាទអញ្ចឹងគឺយើងសອບបានធំហើយគឺយើងចាប់ដើមកបួចចងបាទជាមួយនឹងប៉ោងប៉ោងនេះដល់យើងអត់ប្រើកស៊ូទេដើម្បីដឹងពីបាទទម្ងន់របស់ប៉ោងប៉ោងមានខ្យល់បន្ទាប់មកទៀតគឺយើងដាក់ជញ្ជីងនៅបាទលេខ00ដែរបន្ទាប់មកទៀតគឺយើងអាចដាក់ប៉ោងប៉ោងនេះបាទថ្លឹងពីលើហើយយើងនឹងសង្កេតមើលបាទលេខរបស់វាតែម្ដងគឺយើងឃើញថាមានបាទប្រហែល20អូខេមួយក្បៀស21ក្រាមបាទអញ្ចឹងយើងឃើញថាទម្ងន់ប៉ោងប៉ោងទៅទេដែលយើងថ្លឹងដំបងគឺមួយក្បៀស15ក្រាមបន្ទាប់មកយើងបញ្ចូលខ្យល់ពីបរិយាកាសដែលកូនស្នប់ទូចនេះគឺយើងឃើញថាទម្ងន់ប៉ោងប៉ោងដែលមានខ្យល់ពេញនោះគឺមានទម្ងន់មួយក្បៀស21ក្រាមដូច្នេះយើងអាចធ្វើការកណនាតើតើម៉ាស់ខ្យល់នៅក្នុងបាទប៉ោងប៉ោងមួយនេះមានទម្ងន់ប៉ុន្មានក្រាមបាទយើងអាចយកតួលេខបាទមានខ្យល់មកមួយក្បៀស21ដកឲ្យ1ក្បៀស15ក្រាមអញ្ចឹងយើងឃើញបាទ600បាទក្រាមបាទអញ្ចឹងគឺប៉ោងប៉ោងមួយរបស់យើងគឺមានផ្ទុកនៅខ្យល់ពេញនេះគឺមានទម្ងន់បាទតូចមែនទែនគឺ0ក្បៀស06ក្រាមដូច្នេះបើសិនជាយើងអត់មានជញ្ជីងខាងក្រោយខ្ទង់ពីរខ្ទង់ទេគឺយើងអត់អាចធ្វើការកណនាលើទម្ងន់របស់ខ្យល់នៅក្នុងប៉ោងប៉ោងមួយនេះបានទេបាទអញ្ចឹងគឺយើងឃើញខ្យល់ក្នុងបរិយាកាសរបស់យើងគឺមានទម្ងន់យើងឧទាហរណ៍តែប៉ោងប៉ោងមួយគឺវាមានទម្ងន់ខ្យល់ដែលយើងបញ្ចូលគឺមានទម្ងន់សងវា06ក្រាមហើយបើសិនជាយើងចង់បានច្រើនគឺយើងអាចបញ្ចូលទៅលើឧបករណ៍ឬក៏វត្ថុធំធំជាងនេះយើងនឹងបានទម្ងន់ខ្យល់គឺកាន់តែធ្ងន់បាទនេះគឺជាសកម្មភាពដែលខ្ញុំបង្ហាញទីមួយដែលប្រើជញ្ជីងបាទអញ្ចឹងបន្តមកទៀតនេះគឺខ្ញុំនឹងបង្ហាញពីសកម្មភាពទី2គឺមិញគឺយើងប្រើជញ្ជីងដែលមានខ្នាតខាងក្រោយក្បៀសគឺសងក្បៀស0ក្រាមនៅក្នុងករណីមួយទៀតបើសិនជាបាទអ្នកទាំងអស់គ្នាអត់មានជញ្ជីងខ្នាតនេះទេគឺយើងនៅតែអាចបង្ហាញពីពិសោធន៍ថាតើខ្យល់វាមានម៉ាស់ឬក៏ទម្ងន់ដែរឬទេអញ្ចឹងគឺយើងត្រូវការប៉ោងប៉ោងចំនួន2នៅក្នុងពេលនេះគឺយើងអាចប្រើពីប៉ោង2បាទដោយបញ្ចូលខ្យល់ទៅបាទគឺយើងអាចប្រើស្នប់នឹងដែរដើម្បីបញ្ចូលខ្យល់បាទពេលដែលបញ្ចូលខ្យល់ធំហើយគឺយើងអាចចងជាមួយនឹងកៅស៊ូបាទអញ្ចឹងពេលនេះគឺយើងបានពីប៉ោងធំហើយគឺយើងអាចចងជាមួយនឹងកៅស៊ូយើងបានចំនួន2គឺបាទនេះគឺបានមួយហើយទៀតខ្ញុំនឹងធ្វើមួយទៀតបានចំនួន2បាទអញ្ចឹងបន្តមកគឺយើងបានពីប៉ោង2ហើយនឹងយើងបាទយកមកចងនៅចុងឫស្សីនេះ1បាទហើយម្ខាងទៀតគឺយើងប្រើនៅបាទឫស្សីនេះប្រហែលជា6ទឹកហើយយើងចងនៅពីប៉ោងម្ខាងទៀតនៅខាងចុងនេះបាទអញ្ចឹងយើងបានពីប៉ោងសងខាងចុងឫស្សីនេះតែយើងអត់ប្រើការថ្លឹងនេះគឺយើងប្រើបាទជញ្ជីងមួយដែលមានលក្ខណៈងាយស្រួលធ្វើគឺយើងធ្វើម៉េចសរេជញ្ជីងបានឥឡូវនេះជញ្ជីងគឺយើងឃើញថាវាអត់មានរំនឹងទេគឺមកខានធន់មកខានស្រាអញ្ចឹងគឺយើងប្រើខ្សែនេះបោកូនធ្វើម៉េចឲ្យបានមានលក្ខណៈមួយបានមានលំនឹងមួយអាចស្មើគ្នាបាទយើងឃើញថាវាមានលក្ខណៈប្រហាក់ប្រហែលគ្នាបាទខាងនេះធ្ងន់ជាងបន្តិចខ្ញុំសរេតិចទៀតបាទអញ្ចឹងយើងធ្វើម៉េចបោឲ្យវាមានលក្ខណៈប្រហាក់ប្រហែលគ្នាបាទអញ្ចឹងយើងឃើញថាវាមានលក្ខណៈផាកផាយគ្នាស្មើនេះហើយគឺបាទទម្ងន់ទាំងសងខាងគឺស្មើគ្នាអញ្ចឹងនៅក្នុងនេះគឺយើងឃើញថាពីប៉ោងវាមាន2ទាំងសងខាងដែលមានខ្យល់ហើយ
ើយយើងដាក់ទញ្ជីងស្លឹងស្មើគ្នានៅពេលនេះយើងនឹងបញ្ចេញខ្យល់ក្នុងប៉ោងប៉ោងមួយថាតើវាមានលក្ខណៈស្មើគ្នាដដែលឬក៏អត់ដូច្នេះខ្ញុំនឹងប្រើបាទកន្ត្រៃដើម្បីបញ្ចេញខ្យល់ក្នុងប៉ោងប៉ោងមួយចេញថាតើវាមានលក្ខណៈដូចគ្នាដដែលឬក៏យ៉ាងណាបញ្ចេញខ្យល់បាទយើងសង្កេតឃើញថាប៉ោងប៉ោងវាបាទអខ្យល់បន្តិចម្ដងបន្តិចម្ដងហើយបាទគឺចិត្តអស់ហើយនៅសល់តិចតិចហើយយើងនឹងសង្កេតមើលថាតើវាមានការប្រែប្រួលយ៉ាងដូចម្ដេចអូខេអស់ហើយបាទអញ្ចឹងឃើញថាបាប៉ោងប៉ោងដែលមានខ្យល់មកខាងនេះគឺយើងមិនចេញខ្យល់អស់ហើយខាងនោះយើងនៅដដែលតើតើបាទអ្នកទាំងអស់គ្នាសង្កេតឃើញយ៉ាងដូចម្ដេចដែរបាទអញ្ចឹងយើងឃើញថាពីមុនបាទបាប៉ោងប៉ោងនៅសងខាងមានខ្យល់ដូចគ្នាហើយវាមានលក្ខណៈលំនឹងទាំងបាទសងខាងគឺមានតុល្យភាពឬក៏លំនឹងស្មើគ្នាតែនៅពេលនេះគឺយើងមិនចេញខ្យល់ក្នុងប៉ោងប៉ោងមួយនេះចេញយើងឃើញថាប៉ោងប៉ោងនេះមានខ្យល់ដែលខ្យល់យើងអាចសន្និដ្ឋានថាវាមានម៉ាស់ឬក៏ទម្ងន់ដែលធ្វើឲ្យប៉ោងប៉ោងខាងនេះគឺវាធ្លាក់ចុះក្រោមហើយវាធ្ងន់ជាងខាងប៉ោងប៉ោងដែលអត់មានខ្យល់